រាបសួរអតិថិជនរបស់មុទិតាទាំងអស់គ្នាឥឡូវនេះ live ចេញពីហាងចាមុទិតា Skin Care ថ្ងៃនេះគឺបើកទំព័រដំបូងគឺជាមួយនឹង promotion ឈុត make up ចាតើឥឡូវបងប្អូនទាំងអស់គ្នានេះខ្ញុំសូមធ្វើការ promotion ជាមួយនឹងឈុត make up ចាទី1គឺឈុតដូចជ្រុងឆេងចាអ្វីដែលសំខាន់មកមុនបានមុនមកតន់តន់ណាព្រោះដោយសារអីគេគឺយើងមានតិចឈុតមែនតើនេះដោយសារតែយើងនៅសល់តិចឈុតបានយើង promotion តម្លៃពិសេសណាមួយឈុតនេះតម្លៃត្រឹមតែ15ដុល្លារតែប៉ុណ្ណោះក៏ប៉ុន្តែ Premier High So Civilized បែបលក្ខណៈចាដំណាក់ខាងក្រោយតែម្ដងចាអញ្ចឹងជាមួយនឹងឈុត make up របស់យើងចាគឺតម្លៃតែ15ដុល្លារទេហើយនៅសល់អត់ច្រើនទេណាចឹងអាច chat ចូល page បាននៅក្នុង set របស់យើងគឺចាគឺមានមួយ set បែបនេះនិយាយចំឲ្យតាក់ទងជាមួយនឹងចារបស់ផាត់មុខគឺមានទាំងអស់មានដូចជាចា color ពណ៌កញ្ចក់ខ្ញុំថ្ងៃនេះខ្ញុំ review ច្បាស់ច្បាស់ហ្មងកញ្ចក់ចា color ពណ៌ចាចា color ភ្នែកមាន3 4 set ចាហើយនឹងពណ៌ចាអូនពណ៌ទាំងអស់នេះគឺឃើញថាមានទាំងអស់ហ្មងទៅណាទៅស្រុកទៅស្រែទៅក្រៅប្រទេសអីមានតែមួយឈុតនេះឬមួយក៏កាន់តានេះទៅមួយគឺមានទាំងអស់ដែលសារវាមានពណ៌ពណ៌ពណ៌ភ្នែកនិង highlight នេះក្នុងនេះទាំងអស់គឺចិញ្ចើមក្នុងនេះទាំងអស់ណាហើយជក់យើងក៏មានហើយខាងក្នុងនេះចាគឺមានជាមួយនឹងក្រែមណាក្រែមហើយនឹងគេហៅថាបិទស្លក់បិទស្លេកអីអញ្ចឹងណាចាហើយមានជាមួយនឹង mascara មានជាមួយនឹងខ្មៅដៃគូរមាត់គូចិញ្ចើមមានជាមួយនឹងឯគេទៀតអូយសម្រាប់ក្បាច់ស្អាតដល់15ដុល្លារនិយាយមែនអត់ទិញស្ដាយក្រោយនេះស្រីស្រីយើងគួរតែមានម្នាក់មួយទៅហើយមានជាមួយនឹងម្សៅស្អិតចានិយាយចំមានមួយសែនហ្មងណាចាឈុតនេះគឺស្អាតខ្លាំងសំខាន់តម្លៃពិសេសណាចាមានជាមួយនឹងម្សៅហុយចាហើយបន្តមកតាមប្រអប់ទីចុងក្រោយគឺមានអ្វីទៅចាអូប្រអប់ទី2ណាណាមិនទៅប្រអប់ទី1ទេទី1ទី2ឥឡូវប្រអប់ទី3ចាគឺមានក្រែមគ្រប់ពណ៌ ចាមានជក់ចាមានបិចតែបិចនេះមិនមែនសេសម្បត្តិស្នេហាទេណាគឺគេហៅថា first គូរំភ្នែកចាមានជាមួយនឹងក្រែមក្រពណ៌មកពណ៌ផងចាពណ៌សិតតែហិលហិលតែម្ដងមានជាមួយនឹងចាទឹកអប់មានជាមួយនឹងទឹកអប់ចាដោយសារតែពេលវេលាយើងក៏មានកំណត់ដែរខ្ញុំអត់ចង់ live យូរពេកទេអញ្ចឹងខ្ញុំសូមធ្វើការបើកលឿនលឿនហ្មង review លឿនលឿនតែគ្រាន់ថាចង់ឲ្យដឹងថាក្នុងនេះមានអីខ្លះក៏ដូចជាមានអានេះមានជាមួយនឹងអឺចាបិទអឺផាត់ផាត់មុនពេលផាត់មុខគឺបិទកុំឲ្យ primer កុំឲ្យវាហៀខ្លាញ់មានជាមួយនឹងចា cream BB cream មានជាមួយនឹង serum មានជាមួយនឹង foam លាងមុខក៏ដូចជាមានជាមួយនឹងចាលាបមុខ primer ដែរនេះដូចជា primer ដែរចាំមួយ set នេះគឺមានទាំង skin care មានទាំងរបស់លាបមុនពេល make up ចាអូសាហាវនេះមួយឈុតនេះ15ដុល្លារសំខាន់មានតអត់ច្រើនទេណោះយើងសល់តែមួយឈុតទេចាតោះឥឡូវឈានចូលឥឡូវនេះចូលដល់ឈុតបន្តនេះឈុតនេះគឺតម្លៃ25ដុល្លារចា25ដុល្លារហ្នឹងហេតុអីបានថ្លៃជាងចាវាលក្ខណៈមកសម័យចាសម័យអឺប្រាំងវិញ ដោយសារតែមានផ្កាកលាប៉ុន្តែយើងអាចទិញជា gift ជាអីចឹងគ្រាន់តែបើកមកគឺមានទឹកអប់មួយយ៉ាងស្រស់ស្អាតតែម្ដងចាស្អាតមែនតើសម្រាប់និយាយឬមួយក៏ទិញសម្រាប់ខ្លួនឯងចាតែ25ដុល្លារទេពីចេះអ្វីដែលសំខាន់វ៉ាវវ៉ាវវ៉ាវថតទី1គឺឡើង Premier High Class High So Civilized ហ្មងចា Civilized ខ្លាំងមែនតើបងប្អូនទាំងអស់គ្នាតោះខ្ញុំនឹង review ថាមានអីគេខ្លះចានៅក្នុងនេះគឺមានម្សៅផាត់ផាត់ដូចគ្នានេះម្សៅទី1គឺម្សៅម្សៅហុយចាម្សៅហុយចា cushion ចាអូ color យើងចំគឺមានសិតតែគឺរបស់ make up ចាអានេះគឺអាចផាត់ពណ៌ក៏បានផាត់ភ្នែកក៏បានផាត់ highlight អីក៏បានដែរចាចើមអីក៏បានដែរចាអានេះ highlight បិទស្លក់បិទអីចឹងទៅ highlight បិទលាបភ្នែកលាបអីបានដូចគ្នាចាក៏ដូចជាមានអូយ classic មែនតើឈុតនេះ25ចាអូក្រែមចាក្រែមឡើងក្រហមឆ្អិនឆ្អៅតែម្ដងចាក្រែមឡើងក្រហមឆ្អិនឆ្អៅអូស្អាតខ្លាំងណាស់នេះអត់ចង់បើវាស្អាតពេកចាក្រែមបន្ទាប់មកចាក្រែមទៀតអត់នេះអត់ទេអានេះអានេះគឺចាអូ mascara ឡើងខ្ជូ mascara នេះគឺយើងអាចលាបចំក៏បានលាបររោមភ្នែកក៏បានចង់មានមួយ set នេះគឺល្អមែនតើចាបន្ទាប់មកមានចាតែសាររដងអត់ដែលបាន review ឲ្យច្បាស់ច្បាស់អញ្ចឹងមិនបងបង eyeliner បងបងគាត់ដឹងថាអូក្នុងនោះមានអីខ្លះមានតែមួយឈុតមួយឈុតចឹងអត់ដឹងមានស្អីខ្លះថ្ងៃនេះ review ឲ្យអស់ឲ្យបងប្អូនមើលហ្មងព្រោះដោយសារសល់របស់នឹងសល់តិចដែរចង់ប្រហើយ stock ចាលាបចើមគូនចើមចាគូនចើមអ្វីដែលសំខាន់ទិញកន្លែងហ្នឹងអត់បានទៀតទេណាចាពួកខ្ញុំកំងមកផ្ទាល់ផ្ទាល់ហ្មងចាអត់មានយកពីគេតពីគេទេបានលក់បានប៉ុណ្ណឹងហើយកំងមកមកឈុតឈុតរាប់រយតែលក់អស់ហើយមើលឡាយចាស់ចាស់ឃើញហើយណា ចុងក្រោយនេះគឺមានកញ្ចក់ LED យ៉ាងស្រស់ស្អាតអានេះថ្លៃនឹងកញ្ចក់ LED ហើយនឹងចារចនាបថវាគឺស្អាតបែប classic ហើយបើដែលសំខាន់គេធ្វើហ្គីបានមានផ្កាមានអីអញ្ចឹងហើយទឹកអប់វាគឺល្អនេះកញ្ចក់យើងបើកបានអត់អូនកញ្ចក់យើងនេះដែលសារយើងអត់សាកថ្មយើងមានថ្មដាក់ឲ្យអញ្ចឹងយកទៅសាកថ្មទៅបើក មានពីរពណ៌មានពណ៌ពងមាន់ក៏ដូចជាមានពណ៌សចង់យកពណ៌អីក៏បានដែរតោះណាចាតោះយើងឥឡូវចូលដល់ឈុតបន្តទៀតជាមួយនឹងឈុតតម្លៃ25ដូចគ្នាចាយើងនៅសល់តែ4ឈុតក្នុង stock ឯណាក៏តែក្នុងមួយឈុតមួយឈុតសល់រៀងគួរសមដែរអាចយកម្នាក់មួយម្នាក់មួយចាឈុត25នេះគឺបើមកជាលក្ខណៈទីក៏ប៉ុន្តែអានេះវាមានភ្លើងណាតែដោយសារតែយើងបានសាកថ្មដូចគ្នានេះតម្រូវយកទៅគឺបើសិនជាអាចបើក original ថ្មីហ្មងគឺមានភ្លើងតែនេះដោយសារតែយើង tester យើងបើកចោះបើកឡើងទៅវាអស់ថ្មណាចានេះគឺស្អាតខ្លាំងមែនតើ classic ដូចគ្នាណាហើយអានេះគឺយើងធ្វើជាគេក៏បានដែរចាបើកមកអូអ្នកចូលចិត្ត pink pink ត្រូវហើយចាអ្នកចូលចិត្ត pink pink ចាបើកមកគឺមានគេខ្លះចានេះដឹងតែ color ភ្នែកហើយ color ភ្នែកពណ៌ពណ៌សិតតែពណ៌អាចប្រើបានរាល់ថ្ងៃនេះអ្នកធ្វើការបងប្អូនសិស្សសាលាឬមួយក៏អ្នកបងប្អូនអ្នកធ្វើការអីទិញទៅតាមមួយឈុតមួយឈុតមក15 25អីយកទៅបានមួយសែនបើចាំបាច់ដើរទិញរេរេគ្រាន់តែមួយឈុត100ជាងបាត់ហើយអានេះ cushion size ស្អិតណាចាហើយមានទឹកអប់ចាទឹកអប់ហើយនេះពពួកក្រែមណាពពួកក្រែមចាពពួកក្រែមចាពពួកក្រែមពពួកក្រែមអូអានេះក្រែមមានពពណ៌ចាក្រែមមកពណ៌អូយនិយាយមិនដាក់លើមាត់ទៅនឹងស្អាតប៉ុណ្ណានេះនិយាយត្រង់ហើយសំខាន់ធ្វើស្អាតមែនតើខ្ញុំនិយាយមែនតើធ្វើស្អាតមែនតើណាចាអញ្ចឹងចកថតទី1ចាមានប៉ុណ្ណឹងថតទី2មានជាជក់ណាឆទី2មានជាជក់មានជក់ទាំងអស់ណាគ្រប់សាយហើយបើដែលសំខាន់មានគូចិញ្ចើម mascara mascara អឺហើយនឹងគូតបកភ្នែកគូអីក្នុងនោះមួយសែតណាហើយតមកថតទី3គឺចាអ្វីដែលសំខាន់គឺនេះកញ្ចក់ LED ចាកញ្ចក់នេះបើសិនទិញមួយក៏មក15 10 20ដែរនេះតក់តក់តក់អេអានេះមានភ្លើងអញ្ចឹងយកទៅមានថ្មសាកថ្មអីឲ្យអញ្ចឹងទៅយើងដាក់តែខ្សែមកសាកមកចាចង់បានព្រោះអីយកប៉ុណ្ណឹងមកចាតោះតែ25ដូចគ្នាឈុតនេះសល់ស្តុកអតិចដែរចង់បានសូមធ្វើការ chat ចូល page ឬមួយក៏មកដល់ហាងផ្ទាល់មកមើលផ្ទាល់ក៏បានដែរមានរបស់ tester ឲ្យមើលចាហើយឬមួយក៏ចាឬមួយក៏ទេមកសួរក៏បានដែរលេខទូរស័ព្ទឲ្យយើងដាក់នៅក្នុង page ហ្នឹងហើយចានៅក្នុង TikTok ហ្នឹងហើយចាតោះអានេះឈុតនេះគឺតម្លៃ44ដុល្លារដោយសារគេហេតុអីបានរៀងថ្លៃជាងគេឈុតនេះគឺចំណេញខ្លាំងថែមតែបន្តិចបងប្អូនទាំងអស់គ្នាបានគេខ្លះនេះចាបានច្រើនមែនតើនេះថែមតែបន្តិចទៀតបងប្អូនទាំងអស់គ្នានឹងទទួលបានជាមួយនឹងចាទូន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 ម៉ាស៊ីននេះម៉ាស៊ីនទិញតែម៉ាស៊ីនក៏25 30វិញណាទូនទូនម៉ាស៊ីននេះគឺប្រើបានជាមួយនឹងគ្រប់សេរ៉ូមគ្រប់ skin care ចាបតឹងស្បែកមុខបតឹងកបតឹងអីយើងរៀងអាយុច្រើនយើងគួរតែមានម៉ាស៊ីនទូចទូចនៅផ្ទះបើសិនយកអត់សូវបានមកម៉ាសាមុខហើយមានក្បាលម៉ាស៊ីនច្រើនដែរ2 3ទាំងអស់3ក្បាលណាអញ្ចឹងមានរបៀបជាលក្ខណៈថ្មផងមានលក្ខណៈជាបន្តឹងផងបញ្ចូលវីតាមីនផងណានេះក្បាលម៉ាស៊ីនវានេះក្បាលម៉ាស៊ីនវាហើយបន្ទាប់មកគឺមួយឈុតទាំងអស់គ្រប់ឈុតទាំងអស់គឺមានទាំងអស់ជូនតែម្ដងអបជូនមួយហើយបន្ទាប់មកចាស់គឺមានជាមួយនឹងអានេះពពួកប្រហែលជាតាមខ្ញុំដឹងក្រែមយ៉ាអូក្រែមពណ៌មកពណ៌ពណ៌ចេញមកអូស្អាតខ្លាំងមែនតែនហ្មងខ្ញុំទៅសើគឺគេធ្វើរបស់ល្អឲ្យតម្លៃធូរថ្លៃសម័យឥឡូវតតែអញ្ចឹងរបស់ល្អតម្លៃធូរថ្លៃក៏ប៉ុន្តែបើយកតិចតិចក៏លក់តម្លៃណាស់អត់បានដែរថាបច្ចៈណាខ្ញុំយកម្ដង100ឈុតអីហ៎100 200ឈុតយកមកលក់អត់ដែរសល់ទេអានេះដោយសារសល់តែ5ឈុត10ឈុតចង់ក្រោយឯងបានបើហើយអាម៉ូតហ្នឹងយកម៉ូតថ្មីមកទៀតណាចាម៉ូតថ្មីមកចូលថ្មីក៏មានតម្លៃហ្នឹងដែរណានេះដោយសារសល់តុកចង់ក្រោយណាអញ្ចឹងសក្រាមទាំងអស់ក្រាមវាមានខុសពណ៌មានពណ៌ស្រាលពណ៌កម្ៅពណ៌អីចឹងទៅណាចាហើយបន្តមកទៀតចាបន្តមកទៀតអឺនេះជាលក្ខណៈ skin care វិញម្ដងនៅក្នុងនេះក៏មានជាមួយនឹងនេះចា color ភ្នែកដែរក្នុងមួយនេះអានេះគឺពណ៌ដែលពេញនិយមបំផុតដូចពណ៌ភ្នែកខ្ញុំអញ្ចឹងណាសូកូឡាប្លេងប្លេងពណ៌បិទស្លក់បិទអីអីទាំងអស់ color ថ្ពាល់អីក្នុងនេះទាំងអស់មានតែកូនទូចនេះមួយគឺថាទៅដល់ណាក៏បានដែរហើយតមកមានជាមួយនឹងជក់ចាជក់នេះគឺជក់អាចជក់អញ្ចើមហើយនឹងជក់ភ្នែកសិតសិតភ្នែកសិតអីចឹងណាសិតអញ្ចើមអញ្ចឹងទៅមានម្សៅហុយចាម្សៅហុយហើយបន្តមកទៀតគឺមាន skin care color នេះបងប្អូនទាំងអស់គ្នាចា skin care របស់យើងគឺមានជាមួយនឹង primer បាទ primer ហ្នឹងគឺជាអឺ cream មួយយ៉ាងដែលយើងលាបមុនពេល make up ទុកកុំឲ្យវាកកទុកខ្លាំងទុកអីចឹងល្អមែនតើអានេះគឺទៅតែចេញមួយរយៈពេលថ្មីថ្មីនេះដែរទេចាឲ្យជាមួយនឹង foam ចឹងឯងជាមួយនឹង foam លាងមុខណាហើយនឹង remove makeup ចាំបានន័យថាយើងផាត់មុខហើយគឺមាន remove ដាក់ឲ្យក្នុងហ្នឹងហ្មងហើយម្សៅតំណប់មានម្សៅតំណប់និងមាន cream លាបមុខឲ្យរលោងទៀតអូអញ្ចឹងបានន័យថាអ្នកក៏ជិតជិត glow glow ឯណាគឺគេដាក់ cream នេះឲ្យទៀតអូពិសេសមែនតើឈុតនេះគឺឈុត Premier VIP ហ្មង44ដុល្លារមែនក៏ប៉ុន្តែបានឈុតធំហ្មងហើយបែរដែលសំខាន់ចាគឺកញ្ចក់ LED ទៀតពពួកអាអាអារៀងថ្លៃជាង5រៀលអីហ្នឹងណា5រៀល10រៀលហ្នឹងគឺវាមានកញ្ចក់ LED ហើយវាមានអឺម៉ាស៊ីនឈុតនេះដែលសារវារៀងថ្លៃដោយសារវាមានម៉ាស៊ីនណាម៉ាស៊ីនហើយរបស់វាគឺសិតតែ premium លើសអាឈុតមុនមុនតិចតិចតិចចាអញ្ចឹងมันវាមានតម្លៃថ្លៃជាងពួកបងប្អូនទាំងនេះទីតាមម៉ាស៊ីនក៏30 40រៀលដែរចាអញ្ចឹងនេះកញ្ចក់ LED ចាគឺមានពីរពណ៌មានពណ៌សនិងមានពណ៌ពមន់ចាអញ្ចឹងបងប្អូនទាំងអស់គ្នាចង់បានជាមួយឈុតមួយណាក៏បានដែរយើងមានតម្លៃដូចពីដងបាយមិញហ្នឹងអញ្ចឹងចាដល់បានអាមេរិកវិញម្ដងឲ្យបានអាមេរិករបស់យើងភាគច្រើនគឺយើងយកមកតាមរយៈចាយន្តហោះដឹកតាមវ៉ាលីមកបងប្អូនទាំងអស់គ្នាអញ្ចឹងធានាគុណភាព100%គឺនៅតែ100%បងប្អូនទាំងអស់គ្នាយកអត់មានច្រើនមុខទេយើងមានតែ select យកតែអ្វីដែលសំខាន់សំខាន់ចាដោយសារយកនេះគឺយកមកចែកជូនអតិថិជនទីតាប្រើទេព្រោះដោយសារខ្ញុំមិនសាចេញចូលចេញចូលមីងឲ្យបងប្អូនបងស្រីខ្ញុំបង្កើតអីមែននោះហើយបងប្អូនចាអញ្ចឹងតោះមួយគឺជាមួយនឹងថ្នាំថៃថ្នល់ជាសម្រាប់អ្នកឈឺក្បាលឈឺអីអាចមករកនៅនេះបានណាចាហើយបន្តមកជាមួយនឹងថ្នាំនេះក៏ពពួកដូចពួកថៃថ្នល់ដែរចាក៏ប៉ុន្តែវាជាសេរីផ្សេងមួយទៀតអូនភ្លេចប្រាប់តម្លៃដែរចាតម្លៃថៃថ្នល់គឺមួយប្រអប់នេះ25ចាហើយអានេះគឺមួយប្រអប់នេះ15អាហ្នឹងសម្រាប់អ្នកឈឺក្បាលក្តៅខ្លួនអ្នកធ្វើការហត់អីចឹងហេហាអីគឺអាចញ៉ាំបានផ្ដាសាយអីចាមកមកដល់គ្នានេះសិតតែពពួកអាមេរិកទាំងអស់ណាចាធានាជូនមកមកទាំងអស់គ្នាគឺលផលិតផលសក់ហើយខ្ញុំអត់មានលក់ផលិតផល copy មានតែផលិតផលចិនគឺចិនហ្មងផលិតផលចិនគឺចិនហ្មងផលិតផលអាមេរិកគឺអាមេរិកហ្មងកូរ៉េគឺកូរ៉េហ្មងអត់មានកុហកថាបោះចិនវាយអសងកូរ៉េមកអីអត់មានទេចាតោះអញ្ចឹងមកមកទាំងអស់គ្នានេះគឺជាពពួកវីតាមីនចាពពួកនេះគឺតម្លៃត្រឹមតែ24គឺលក្ខណៈជាចំហួយបងប្អូនទាំងអស់គ្នាចំហួយចាគឺជំនួយឲ្យបងប្អូនទាំងអស់គ្នាគឺញ៉ាំញ៉ាំញ៉ាំទៅបិទភ្នែកគេអ្នកពិបាកគេញ៉ាំបងប្អូនទាំងអស់គ្នាសម្រាប់អ្នកដែលពិបាកគេអានេះក៏ជាផលិតផលអាមេរិកដែរនិយាយចំទៅមកវិញអានេះគឺខ្ញុំនិយាយពីអាមេរិកទាំងអស់តែម្ដងហើយខ្ញុំចិត្តទៅទៀតដែរចង់បានអីអាច chat ចូល page បានណាគីឡូចង់បានទាំងអស់ make up make អី Chanel Dior អីគឺអាចនេះបានតែសារខែ10នេះខ្ញុំទៅទៀតដែរណាចាហើយនេះជាមួយនឹងអឺចា clear skin សម្រាប់អ្នកដែលគាត់ចង់បានអឺចាមុខស្អាតចាមុខបាត់មុនចាមុខបាត់មុនអញ្ចឹងអ្នកដែលគាត់ដូចថានឿយណាយជាមួយនឹងដូចថាញ៉ាំថ្នាំអ្នកខ្លះញ៉ាំថ្នាំផ្សេងផ្សេងអត់មុនអីលេងត្រូវហើយមួយសា clear skin នេះម្ដងដោយសារមកអាមេរិកចាអស់សង្ឃឹមហើយនៅតែមុខកើតមុនទៀតចាគឺសាក clear skin នេះម្ដងព្រោះដោយសារនេះលក្ខណៈជាលក្ខណៈវីតាមីននេះវាមិនមែនជាចំថ្នាំ100%ទេអាហ្នឹងក៏ជាផលិតផលអាមេរិកដូចគ្នាចាជាមួយនឹងចានេះអឺ ជាមួយនឹងថ្នាំសម្រក់គីឡូរបស់អាមេរិកដូចគ្នាណា Super Lip ចាគឺថាអឺសម្រាប់ការធាត់ clear អឺចាមហូបអាក្រក់ៗនៅក្នុងខ្លួនមកមកមកទាំងអស់គ្នាហ្មងហើយញ៉ាំទៅធានាជូនបានប្រសិទ្ធភាព100%សំខាន់ផលិតផលសុទ្ធរបស់អាមេរិកខ្ញុំយកទៅតែផលិតផលដែលគេកំពុងតែល្បីល្បីនៅស្រុកគេហើយកំពុងតែប្រើល្អហើយសំខាន់គឺផលិតផលភាគច្រើនរបស់អាមេរិកគឺល្អហើយចាផលិតផលអីក៏ដោយឲ្យតែសុទ្ធមកពីនោះខ្ញុំទិញជូនតែម្ដងណាចាឲ្យតម្លៃវា25ចាមិញមានតែតម្លៃនៅមិញចានេះ22 22ឆ្នាំមុនមិញ22វីតាមីនធ្វើឲ្យគេលក់ស្រួល24ណាចាហើយជាមួយនឹងចាជាមួយនឹងអានេះសម្រក់ដូចគ្នាចាសម្រក់ដូចគ្នា 5 in 1ចាណាតូណាតូរ៉ាចារបស់ណាតូរ៉ាបងប្អូនទាំងអស់គ្នាចាគឺថាតម្លៃខ្ញុំតែ20ឯងអញ្ចឹងអ្នកដែលគាត់ចង់បានវីតាមីនសម្រក់អានេះមិនចំជាថ្នាំសម្រក់100%ទេគឺវាជាលក្ខណៈវីតាមីនអញ្ចឹងវាអត់សូវខ្លាំងដូចយើងញ៉ាំថ្នាំបស្វៈអីចាហើយសំខាន់ផលិតផលសុទ្ធពីអាមេរិកចាអត់មានប៉ះពាល់សុខភាពទេចាមួយទៀតសម្រាប់អ្នកពិបាក អូស្លី អូស្ត្រាលីសំទោសអូស្ត្រាលីអូស្ត្រាលីអាមេរិកល្អនេះគឺបងប្អូនអាចតែជាផលិតផលសុទ្ធធានាជូនចង់បានរបស់សុទ្ធបានមួយទីតាមមកក៏ប៉ុន្តែយកអត់មានច្រើនទេដោយសារយើងយកមកខ្លួនឯងតេតតេតតេតតាមជើងហោះហើរអញ្ចឹងព្រោះដោយសារយើងមិនមែនថាលក្ខណៈ business ធំអីយកមកតង្កង់តំណតង្កង់តំណទេអញ្ចឹងធានាជូនគឺសុទ្ធ100%យើងគឺអ្នកលក់ឡើងទៅយកស្ទាល់ផ្ទាល់ផ្ទាល់ហ្មងអត់មានយកតពីគេអីទេណាចាជាមួយនឹងនេះទឹកខ្មេះប៉មចា ជាមួយនឹងទឹកខ្មេះប៉មអ្នកដែលគាត់ពិបាកបត់ជើងអ្នកដែលគាត់របៀបថាញ៉ាំ fiber ឬមួយក៏អឺជាចំទៅប្រព័ន្ធបន្ទោបងគាត់អត់ល្អគាត់ ក្តៀនគាត់អីអញ្ចឹងគាត់ញ៉ាំទឹកខ្មេះប៉មនេះដាក់នៅក្នុងទឹកសុទ្ធញ៉ាំជារៀងរាល់ដែលត្រូវធានាជូនព្រលឹមឡើងគឺបត់ជើងអស់តែហាមអ្នកដែលគាត់មានកាពះខ្សោយក៏ប៉ុន្តែសម្រាប់អ្នកទឹកនោមផ្អែមគឺញ៉ាំល្អមែនតើណាអ្នកមានទឹកនោមផ្អែមញ៉ាំល្អអានេះវាជួយបានពីវិមុខក៏វាជួយឲ្យបត់ជើងស្រួលហើយជួយសម្រាប់អ្នកទឹកនោមផ្អែមទេក៏តែវាប្រឆាំងតែសម្រាប់អ្នកមានកាពះអត់ល្អដោយសារតែពួកទឹកខ្មេះធម្មតាទឹកខ្មេះអ្នកទឹកខ្មេះធម្មតាក៏អ្នកដែលកាពះក៏ញ៉ាំទៅវារៀងឈួរដូចម្ទេសចឹងក៏ប៉ុន្តែវាគឺជាទឹកខ្មេះល្អមិនមែនទឹកខ្មេះអាក្រក់ឲ្យខូចសុខភាពទេចាអានេះមិនដែរចាអូតែ8រៀលទេបងប្អូនទាំងអស់គ្នាចាតែ8ដុល្លារតែប៉ុណ្ណោះចាហើយបន្តមកជាមួយនឹង roll on roll on lip clear ចា roll on lip clear នេះក៏របស់អាមេរិកដែរធូធូជូនមកនេះចែកគ្នាប្រើគ្នាចំណេញនេះ6 6ដុល្លារនេះ6 6ដុល្លារមានបោះស្រីបោះប្រុសនេះមានបោះស្រីបោះប្រុសចង់យកមួយណាក៏បានដែរបងប្អូនទាំងអស់គ្នាតែមួយ6 6ដុល្លារសំខាន់ផលិតផលសុទ្ធរបស់អាមេរិកនេះបោះស្រីភិញភិញចេះណាអានេះបោះប្រុសណាមានបោះប្រុសបោះស្រីក៏ប្រើបានតាមក្លិនណាឃើញហើយអាចតម្លាក់លេខយកលើក៏បានស៊ីសោះ chat ចូលពេកក៏បានថាបងខ្ញុំគួបជិះរើយកមួយណាទៅអាច chat មកណាយើងនឹងធ្វើការចាណែនាំជូនហើយបន្តមកទៀតចូលដល់វីតាមីននេះអានេះខ្ញុំញ៉ាំរាល់ថ្ងៃតែម្ដងចាអានេះបោះពពួកអឺចាអាមេរិកចា Omega 3 6 9ចង់អានេះគឺវាច្រើននៅក្នុងនេះធំហើយញ៉ាំតាមគ្រាប់មួយគ្រាប់ពេលពេលបាយថ្ងៃហើយឬក៏បាយព្រឹកហើយចាំញ៉ាំអីហើយចាំញ៉ាំណាជាមួយនឹងពួក Omega 3 6 ហ្វាក់ណៃនេះបងប្អូនទាំងអស់គ្នាមកប្រអប់នេះតែ25ទេក៏ប៉ុន្តែអ្នកដែលមានអាយុ30ជាងឡើងចាប់ផ្ដើមញ៉ាំគឺល្អខ្លាំងមែនទេឬមកក៏ចាប់ផ្ដើមលោតដល់អាយុ30ភ្លាមបងបងញ៉ាំទៅចាបងបងញ៉ាំទៅគឺល្អមែនទែនវាជួយដល់បេះដូងវាជួយដល់ភ្នែកវាជួយដល់ឆ្អឹងវាជួយដល់ skin ផ្ដល់ជាតិទឹកវាជួយដល់ខួរក្បាលវាជួយដល់សាច់ដុំកម្លាំងកំហែងញ៉ាំទៅសម្រស់ស្អាតសុខភាពល្អវាគឺជាឆ្នាំថ្នាំជំនួយវីតាមីនជំនួយណាចាហើយបន្តមកទៀតចាគឺអឺពពួកវីតាមីនកូនក្មេងណានេះគឺសម្រាប់កូនក្មេងដែលគាត់និយាយថា slow slow រៀនអត់សូវចាំរៀនអត់សូវចេះឬមួយក៏ក្មេងៗដែលគាត់អត់សូវញ៉ាំទឹកអត់សូវញ៉ាំបន្លែផ្លែឈើឲ្យគាត់ញ៉ាំពពួកវីតាមីននេះជំនួយព្រោះវាគឺជាចាហួយញ៉ាំតាពីតាពីតាពីទៅដូចញ៉ាំផ្លែឈើ1គីឡូ2គីឡូឬមួយក៏ដូចញ៉ាំវាថាជាតិទឹកជាតិអីនៅក្នុងហ្នឹងចឹងនេះមានផ្លែឈើមានបន្លែក្នុងហ្នឹងទាំងអស់ហើយសំខាន់ជំនួយដល់ការចងចាំជំនួយដល់ឆ្អឹងរបស់ក្មេងៗចាហើយបន្តមកទៀតអានេះវីតាមីន E អានេះវា focus ទៅលើវាស្តៀងគ្នាជាមួយនេះដែរប៉ុន្តែអានេះវា all in one ទាំង skin ទាំងឆ្អឹងទាំងបេះដូងទាំងអីចឹងទៅក្នុងក្នុងចឹងទៅក៏ប៉ុន្តែអានេះវាជំនួយវា E នេះវា focus ទៅលើសម្រស់ស្បែកអញ្ចឹងវាជួយដល់សង្វាក់បេះដូងវាជួយដល់ស្បែកវាជួយដល់ខួរក្បាលហើយវាផ្ដោតទៅលើសំខាន់លើស្បែកស្បែកនិងសម្រស់ពពួកវីតាមីន E អញ្ចឹងអ្នកដែលគាត់ចង់ក្មេងជាងវ័យ20ជាងអីក៏ញ៉ាំបានដែរ20ជាងអីខ្ញុំវាខមមិនខ្ញុំចាប់ដើមញ៉ាំអានេះតែបើសិនជាចូលដល់30អីហើយញ៉ាំអានេះដោយសារវាជួយឆ្អឹងជួយអីណាចាហើយវាជួយខួរក្បាលដូចគ្នាអញ្ចឹងនេះខ្ញុំ recommend ហ្មងសម្រាប់អ្នកដែលអាយុពី20ខ្លះឡើងទៅចាប់ផ្ដើមញ៉ាំពពួកអស់នេះជំនួយឲ្យហើយណាដោយសារតែយើង20ខ្លះជាពិសេសដល់អាយុ30ឆ្នាំអស់ collagen ម្ដងតិចម្ដងទៀតអ្នកដែលគាត់អត់ថែភាគច្រើនស្បែកគាត់ស្ងួតអត់មានជាតិ collagen បាត់ជាតិវីតាមីនបាត់ជាតិវីតាមីន E វីតាមីន C អីអស់ហើយអញ្ចឹងយើងញ៉ាំអស់ហ្នឹងមកមកវិញគឺយើងដូចថាសម្រស់យើងឬមួយក៏សុខភាពយើងគឺនៅរៀងថេវាអត់ទៅតាមអាយុយើងទេចាតោះហើយបន្តមកទៀតគឺជាមួយនឹងនេះវីតាមីនអឺ placenta ពួក placenta ហ្នឹងជួយស្បែកណាចាពួក placenta ហ្នឹងគឺជួយស្បែកនេះអ្នកដែលគាត់របៀបថាជួយញ៉ាំពួក collagen ហ្នឹងណាចាញ៉ាំភ្លាជាមួយនឹងពួកវីតាមីន E ក៏បានដែរ placenta ហ្នឹងដូចរបៀប collagen ហ្នឹងតែវាលើ collagen តែវាជាគ្រាប់ជាគ្រាប់បងប្អូនទាំងអស់គ្នាអញ្ចឹងមកទីនេះតែ30ពេអានេះសិតតែផលិតផលនេះសិតតែមកពីអាមេរិកហ្មងចាមកពីអាមេរិកចានេះហាអូស្ត្រាលីអូស្ត្រាលីនេះក៏ប៉ុន្តែអូស្ត្រាលីនេះគឺវាមានលក់នៅអាមេរិកចាតោះឲ្យសម្រាប់វីតាមីនកូនក្មេងទៀតដូចមិនអញ្ចឹងវីតាមីនកូនក្មេងរបស់យើងនេះគឺតម្លៃ28អញ្ចឹងវីតាមីនកូនក្មេងយើងនេះគឺតម្លៃ28ដូចគ្នាចានេះ ingredient នៅខាងក្រោយដូចមិនអញ្ចឹងគឺជួយជំនួយខួរក្បាលផ្ដល់ជាតិទឹកផ្ដល់ជាតិបន្លែផ្លែឈើដល់ក្មេងៗឲ្យក្មេងៗចងចាំល្អរាងកាយមាំមួននេះក៏ដូចគ្នាអីអានេះរបស់កូនក្មេងរបស់មនុស្សធំអានេះរបស់មនុស្សធំណាអានេះតម្លៃវា19អានេះតម្លៃ19.76អានេះអានេះអឺអានេះតម្លៃ19.6ដូចគ្នាអានេះបងមនុស្សធំអញ្ចឹងអានេះសម្រាប់អ្នកដែលគាត់អឺអឺសម្រាប់អ្នកដែលគាត់ជួយដល់សុខភាពជួយដល់ជាតិទឹកជួយដល់ ដល់សម្រស់ជួយដល់ស្បែកជួយដល់សម្រាប់អ្នកក៏អត់ចូលចិត្តញ៉ាំផ្លែឈើបន្លែសោះអ្នកខ្លះភ្លេចញ៉ាំអ្នកចូលចិត្តភ្លេចអីអញ្ចឹងដាក់អានេះតាពីពីគ្រាប់តាពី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 មកជាចំហួយគឺលក្ខណៈថាយើងមានកម្លាំងកំហែងមកមួនសាក់យើងថ្លាហ្មងនេះចាស់ទេចាចូលដល់ផលិតផល Olay ទាំង4ណា Olay ទាំង4របស់យើងគឺមានតាមប្រភេទស្បែករបស់បងប្អូនទាំងអស់គ្នាគឺមានពណ៌លឿងចានេះផលិតផលអាមេរិកសុទ្ធដូចគ្នាណាមានពណ៌ស្វាយមានពណ៌ប្រាំមានពណ៌ក្រហមអញ្ចឹងបងប្អូនទាំងអស់គ្នាចង់យកមួយណាក៏បានដែរ chat ចូល page តម្លៃវាត្រឹមតែ15ដុល្លារប៉ុន្តែនេះគឺជាសូមបញ្ជាក់គឺជាផលិតផលអាមេរិកសុទ្ធ100%Olay មានច្រើនមានជប៉ុនមានកូរ៉េមានថៃមានវៀតណាមមានអីគ្រប់ក្រុមហ៊ុនក៏តែបញ្ជាក់អីវ៉ាន់ Olay នេះគឺរបស់អាមេរិកតម្លៃ15ដុល្លារណាសម្រាប់ស្បែកទូទៅស្បែកជ្រួញផ្ដល់ជាតិទឹកស្បែកខ្មៅស្បែកស្អាប់អីចង់យកមួយណាគឺរើសទៅតាមពណ៌ហ្នឹងចាអញ្ចឹងពណ៌ក្រហមសម្រាប់អីគេដែរ បកហមបង ចា មកស ស្បែកសណាពណ៌ពណ៌ក្រហមសម្រាប់ផ្ដល់ជាវីតាមីន B5 ចាសម្រាប់វីតាមីនដល់ស្បែកធ្វើឲ្យស្បែកសចាមកមកទាំងអស់គ្នាលាបតែពីអាទិត្យទេឃើញស្បែកសមកពណ៌ក្រហមណាចាតោះដើម្បីកុំឲ្យខាត់ពេលវេលាយូរគឺមាននៅក្នុងហ្នឹងអញ្ចឹងឃើញហើយចឹងតម្លាក់លេឥឡូវក៏បាន screenshot chat ចូល page ក៏បានដែរណាចាគឺដឹងថាហាងយើងគឺមាន4ពណ៌ហ្នឹងណាចាហើយបន្ទាប់មកគឺរបស់អាចាឥឡូវចូលដល់ប្រភេទពួកម៉ាស់វិញម្ដងចាជាមួយនឹងនេះគឺជាពពួក clay mask ណាបងប្អូនទាំងអស់គ្នាចាពួក clay mask យើងមានជក់ជូនបងប្អូនទាំងអស់គ្នាហើយក៏ដូចជាមានម៉ាស់ចំនួន2ប្រភេទជូនបងប្អូនទាំងអស់គ្នាគឺម៉ាស់សម្រាប់មុខធម្មតាមុខសអាចដូចចំនិងម៉ាស់សម្រាប់ចាមុខអឺអាឡែស៊ីមុខក្រហមមុខអាចមុខមានមុនចាអញ្ចឹងវាមានគឺជាម៉ាស់អឺគេហៅថាម៉ាស់ពួក collagen ចា moisturizer ក៏ដូចជាម៉ាស់ពពួកអឺគេហៅរមៀតចាឲ្យជូនមុខជូនមុខជូនជូនជក់ចាជូនពួកម៉ាស់ស៊ីយ៉ាសម្រាប់មុខមុនមុខក្រហមមុខអាឡែស៊ីចាមុខរលគ្រប់ប្រភេទចានៅក្នុងមួយបបហ្នឹងគឺមាន30 30ម៉ាស់ហើយតម្លៃគឺ15ដុល្លារចាម៉ាស់អង្គចាម៉ាស់អង្គពពួក Farm Stay ដូចគ្នាគឺគឺជាប្រភេទម៉ាស់ក្រេសុទ្ធ100%ចាសម្រាប់មុខទូទៅសម្រាប់មុខអាចដូចជាន់និងធ្វើឲ្យសមាន30សន្លឹកដូចគ្នាតម្លៃ15ដុល្លារដូចអូសំទោសតម្លៃចាតម្លៃ15ដុល្លារដូចគ្នាចាជាមួយនឹង mask B5 ចា mask B5 គឺសម្រាប់មុខអាចរយជាប់ផ្ដល់សំណើមនិងធ្វើឲ្យស្បែកមុខសតម្លៃត្រឹមតែ9ដុល្លារតែប៉ុណ្ណោះជាផលិតផលរបស់កូរ៉េដូចគ្នានេះចូលដល់ផលិតផលកូរ៉េណាបងប្អូនចាជាមួយនឹង mask អឺចាជាមួយនឹងប្រភេទអឺ mask ដាមីលីចាដាមីលីនេះគឺបងប្អូនទាំងអស់គ្នាគឺផ្ដល់ជាតិទឹកក៏ដូចជាសម្រាប់មុខអាចរុយជាប់និងធ្វើឲ្យស្បែកមុខសតម្លៃត្រឹមតែ7ដុល្លារកន្លះតែប៉ុណ្ណោះជាប្រភេទម៉ាស់កូរ៉េចាជាមួយនឹងផលិតផលម៉ាស់ Korean Tea ចាម៉ាស់ Korean Tea ចារបស់ Farm Stay ចាតម្លៃត្រឹមតែ5ដុល្លារតែប៉ុណ្ណោះអញ្ចឹងសម្រាប់មុខរោលមុខក្រហមមុខមុនមុខអីមុខធម្មតាគឺប្រើបានទាំងអស់ម៉ាស់របស់យើងក្នុងមួយប្រអប់គឺមាន10សន្លឹកចាជាមួយនឹងម៉ាស់ baby blood ចាធ្វើឲ្យស្បែកមុខសចាធ្វើឲ្យស្បែកមុខសផ្ដល់ជាតិទឹកបំបាក់អាចដោយបំបាត់ជាំសម្រាប់ស្បែកមុខទូទៅជាផលិតផលរបស់កូរ៉េសំខាន់តម្លៃត្រឹមតែ5ដុល្លារតែប៉ុណ្ណោះចាជាមួយនឹងម៉ាស់នេះគឺក៏ចម្លែកបន្តិចដោយសារមានរហូតដល់12សន្លឹកចាហើយនៅក្នុងនេះគឺមានពីរប្រភេទគឺមានជាមួយនឹងម៉ាស់អង្គនិងក៏ដូចជាម៉ាស់ចា snail ខ្យងចាជាមួយនឹង12សន្លឹកចាអញ្ចឹងបងប្អូនទាំងអស់គ្នាចង់យករើសមួយណាក៏បានដែរបន្តឹងស្បែកមុខចាធ្វើឲ្យស្បែកមុខបាត់ជ្រួញស្បែកមុខសស្បែកមុខអញរយស្បែកមុខជាប់ធ្វើឲ្យស្បែកមុខនិយាយចំទៅគីឡូស្អាតមែនតើអ្វីដែលសំខាន់តម្លៃសមរម្យមែនតើត្រឹមតែ12ដុល្លារតែប៉ុណ្ណោះក៏ទៅមួយស្លឹកតែមួយរៀលទេចា12ស្លឹកណាបងប្អូនទាំងគ្នាចាជាមួយនឹងម៉ាស់ចាបំបត្តិជាប់បំបត្តិជាប់បំបត្តិអាចរុយចាផ្ដល់ជាតិទឹកស្បែកមុខធម្មតាជាស្បែកមុខជាប់គឺប្រើត្រូវល្អមែនតើពពួក Farm Stay នេះចាគឺល្អខ្លាំងមែនតើតម្លៃត្រឹមតែ9ដុល្លារតែប៉ុណ្ណោះមាន10ស្លឹកនៅក្នុងនេះចាអូហូចូលមកដល់ម៉ាស់នេះគឺពិតជាល្អមែនតើបងប្អូនទាំងអស់គ្នាជាមួយនឹងម៉ាស់ ASO ខ្ញុំចូលចិត្តប្រើមែនតើចាតម្លៃត្រឹមតែ12ដុល្លារកន្លះតែប៉ុណ្ណោះមាន10ស្លឹកចាវិធីប្រើគឺនៅខាងក្រោមចាម៉ាស់ ASO គឺជួយឲ្យស្បែកមុខរបស់យើងសស្អាតសម្រាប់ស្បែកមុខជាំអាចដូចនិងស្បែកមុខខ្មៅស្រអាប់ខ្លាំងនៅក្នុងនេះគឺមាន10ស្លឹកដូចគ្នាបងប្អូនទាំងអស់គ្នាចាគឺមាន10ស្លឹកដូចគ្នាតម្លៃត្រឹមតែ12ដុល្លារកន្លះតែប៉ុណ្ណោះចាប្រភេទពពួកម៉ាស់ SHO គឺជាផលិតផលរបស់ Corona SSO ដែលជាផលិតផលរបស់កូរ៉េសុទ្ធ100%ដូចគ្នាដែលមានបាកូដមានលេខកូដនៅក្នុងនេះ scan មើលបានអ្វីដែលសំខាន់ម៉ាស់នេះអត្ថប្រយោជន៍របស់វាគឺមិនតឹងស្បែក ស្បែកមុខបំបត្តិជ្រួញបំបត្តិអាចម៍រុយបំបត្តិជាំស្បែកមុខរស្បែកមុខក្រហមស្បែកមុខអាឡែស៊ីគ្រប់ប្រភេទរបកល្បេះទៅតាមតម្រូវការអ្វីដែលសំខាន់គឺមាន10សន្លឹកនៅក្នុងនេះក៏ប៉ុន្តែនៅក្នុងមួយសន្លឹកគឺមាន2គឺមានសេរ៉ូមនៅក្នុងនេះមួយអញ្ចឹងមាន step 1 step 2 step 1គឺលាបលើមុខហើយបន្ទាប់មកបិទ step 2បិទចោល1ម៉ោង2ម៉ោងឬមួយយប់ទៅភ្លឺក៏បានដែរម៉ាស់នេះក៏ប៉ុន្តែខ្ញុំ recommend ឲ្យមួយអាទិត្យធ្វើអញ្ចឹងតែម្ដងពីរដងឲ្យបានដែរយើងបិទតា15ទៅ20នាទីលាងចោលអ្វីដែលសំខាន់ខ្ញុំប្រាប់របៀបមួយទៀតចារបៀបមួយទៀតគឺបងប្អូនទាំងអស់គ្នាទុកសេរ៉ូមចាហែកទុកសេរ៉ូមយើងបិទតាម៉ាស់មកព្រោះនៅក្នុងនេះម៉ាស់ទឹកម៉ាស់គឺច្រើនមែនតើយើងមិនបាច់ចាំបាច់ដាក់សេរ៉ូមពីក្នុងទៀតទេក៏ប៉ុន្តែបើដាក់រឹតតែល្អបើអ្នកដែលគាត់មានធនធានតែម្នាក់ចង់សំចៃធ្វើដូចខ្ញុំបិទតាម៉ាស់នេះមកទឹកលាបកលាបអីអីចឹងមកបកម៉ាស់ចេញលាងមុខឲ្យស្អាតយើងប្រើអានេះជំនួសចំណេញសេរ៉ូមបានមួយថ្ងៃនេះគឺជាសេរ៉ូម step 1ហ្នឹងគឺសេរ៉ូមហ្មងចាអញ្ចឹងជាមួយនឹងម៉ាស់នេះគឺវាល្អហើយវាមានអត្ថប្រយោជន៍ខ្លាំងហើយវាមានរហូតដល់2មុខតម្លៃរបស់វាគឺ17ដុល្លារកន្លះចាជាមួយនឹងម៉ាស់នេះគឺម៉ាស់ហុងកុងចាម៉ាស់ចិនណាម៉ាស់ចិនហុងកុងបងប្អូនទាំងអស់គ្នានេះគឺជាម៉ាស់ដែលខ្ញុំនាំចូលផ្ទាល់តែម្ដងចានៅក្នុងមួយប្រអប់គឺមាន5សន្លឹកគឺជាពពួកម៉ាស់ collagen អូនឯងបិទអត់បិទបង្ហែកឲ្យមើលឲ្យភ្ញៀវមើលមួយណាចានេះគឺជាម៉ាស់ collagen បងប្អូនទាំងអស់គ្នានេះគឺជាម៉ាស់ collagen ចាខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាមើលបន្តិចចាតម្លៃវា5ដុល្លារចុច9ក៏ប៉ុន្តែបងប្អូនទាំងអស់គ្នាឃើញវីដេអូនេះ sensor ឆាចុះផេឬតម្លាក់លេឥឡូវខ្ញុំលក់ជូនតែ5 5រៀលទេបងប្អូនយកគីឡូ49ដុល្លារ1ឡ12ប្រអប់49ដុល្លារ free ដឹកជូនទៀតណា free ដឹកជូនទៀតណាអញ្ចឹងយកលេខនេះក៏បានយកតាសុកសុកក៏បានដែរអញ្ចឹងពណ៌បៃតងនេះគឺសម្រាប់មុខរោមមុខមុនអាឡែស៊ីមុខក្រហមមុខដែលមានប្រតិកម្មគឺប្រើពណ៌នេះចាគឺចម្រើនជាពីពួក green tea ចាអ្នកដែលមុខទូទៅប្រើពណ៌សនេះប្រើពណ៌សអញ្ចឹងបើពណ៌សគឺសម្រាប់មុខមុនអាចដោយពណ៌សអ្វីដែលសំខាន់គឺវាជាសាច់ចែលបិទបានមួយយប់ទល់ភ្លឺម៉ាស់នេះគឺបាត់ពពួក collagen ខុសពីសន្លឹកណាចាដោយសារតែវារៀងថ្លៃជាងដោយសារតែអឺនៅក្នុងមួយប្រអប់ភាគច្រើនគេដាក់តែ5សន្លឹកទេតែតម្លៃដូចម៉ាស់សន្លឹកដែរក៏ប៉ុន្តែពួក collagen គឺបិទល្អគឺអ្នកមុខពិបាកមិនក៏បិទត្រូវដែរហើយយើងអាចបិទគេងក៏បានបិទ skin care ហើយដាក់សេរ៉ូមហើយបិទដាក់ម៉ាស់ពីលើក៏បានបិទតតិយ៉ាងមើលទឹកក៏បងប្អូនអូគ្រាន់តែទឹកម៉ាស់បងប្អូនហើយនេះចាយើងអាចបិទគេងក៏បានយើងបិទពីមកកន្លះម៉ោងទៅ1ម៉ោងគាត់បិទនេះម៉ាស់នេះគេតម្រូវឲ្យបិទអឺយូរចឹងហ្មងហើយអ្វីដែលសំខាន់បងប្អូនទាំងអស់គ្នាចាដោយសារខ្ញុំ make up ណាបើខ្ញុំ make up ខ្ញុំបិទបាត់ឯនេះចានេះមើលមើលតសៃម៉ាស់បងប្អូននេះឃើញទេពពួក collagen គឺបែបហ្នឹងនេះក៏មានកន្លែងក្រុមភ្នែកមានកន្លែងអឺស្នាមសោស្នាមអីចឹងទៅគេហៅ smile line អញ្ចឹងទៅអានេះពពួកម៉ាស់ពណ៌ខៀវនេះគឺសម្រាប់ម៉ាស់អ្នកដែលគាត់មុខរោលមើលបងប្អូនទាំងអស់គ្នាហើយបិទគេងក៏បានហើយបើសិនជាចង់បិទគេងបិទរយៈពេលកន្លះម៉ោងទៅ1ម៉ោងឲ្យបានដែរហើយមួយអាទិត្យយើងបិទបាន2ទៅ3ថ្ងៃយើងមិនបិទរាល់ថ្ងៃទេតែបើម៉ាស់ស្លឹកយើងបិទបានសំទោសចាម៉ាស់ម៉ាស់ស្លឹកយើងបិទបានរាល់ថ្ងៃចាអត្ថប្រយោជន៍របស់វាអញ្ចឹង5ដុល្លារ chat ចូល page ណា5ដុល្លារ chat ចូល page តម្លាក់លេឥឡូវក៏បានដែរ5ដុល្លារមកមកទាំងអស់គ្នាមកទិញនៅហាងផ្ទាល់ក៏បានដែរប្រាក់1ឡូ12ប្រអប់ចាត្រឹមតែ12ដុល្លារសុំទៅ49ដុល្លារ free ដឹកជូនមកមកទាំងអស់គ្នាស្រួលលក់ណាស់អានេះទៅតាមកន្លែង salon កន្លែងអីគឺយកទៅលក់ទៅអត់ពិបាកលក់ទេគេយកម្ដងគីឡូគីឡូខ្ញុំអត់ស្មានដែរ promote ផងនិយាយមែនចាតោះអញ្ចឹងចូលដល់សេរ៉ូមវិញម្ដងណាចូលដល់សេរ៉ូមចាតោះលើកាត់មួយសិនបាត់បាត់បាត់សិនបាត់សិនតើឥឡូវយើងចូលដល់សាប៊ូកក់សក់វិញម្ដងអញ្ចឹងសាប៊ូកក់សក់យើងមានប្រភេទសាប៊ូកក់សក់ហុងកុងចាមួយឈុតនេះមានកក់មានបតុនអ្នកហាងសាឡនឬមួយអ្នកចង់អស់លុយច្រើនអីអញ្ចឹងគាត់ប្រើបោះតាពួកបោះចិនបោះហុងកុងអីហ្នឹងណាដូចតែគ្នាទេល្អប្រើដូចគ្នាគ្រាន់ថាគុណភាពរបស់វាគឺរៀងធូរថ្លៃអញ្ចឹងវាអត់ហក់ដល់របស់កូរ៉េអានេះខ្ញុំនិយាយត្រង់ត្រង់ហ្មងអញ្ចឹងអ្នកដែលគាត់អត់សូវមានថវិកាអីគាត់ប្រើតែប៉ុណ្្នឹងតែល្អដូចគ្នាចាល្អដូចគ្នាគ្រាន់តែតម្លៃវាធូរថ្លៃហើយវាមិនល្អខ្លាំងអឺគុណភាពរបស់វាមិនមិនខ្លាំងដូចរបស់កូរ៉េធម្មតាគេថាលុយណារបស់នៅឥឡូវគិតមើលមើលមួយសេតនេះត្រឹមតែចា9ដុល្លារបងប្អូនរកអីអូចាចាល្អខ្លាំងនេះតែប្រើផ្ទាល់ឯងលក់ដាច់ចាលក់ដាច់មួយសេតហ្នឹង9ទៅដល់9ដុល្លារនេះបោះហុងកុងបោះចិនណាបោះចិនហុងកុងណាមកមកទាំងអស់គ្នាហើយអានេះគឺសម្រាប់សក់ទូទៅអ្នកតាមសាឡនតាមអីយកទៅលក់បានចាពពួកនេះទ្រាប់ញ័រនេះបោះកូរ៉េចាបោះកូរ៉េគឺថ្លៃជាងចឹងឯងចាមួយឈុត15ដុល្លារតែគុណភាពវាខុសត្រូវគ្នាតិចតួចតាមចំណង់ចំណូលចិត្តអ្នកខ្លះគាត់ថាអូ ប្រើតែរបស់ចិនបានទេព្រោះខ្ញុំអត់ចង់ចំណាយច្រើនធម្មតាតអ្នកមានលុយគេចង់ប្រើរបស់កូរ៉េអញ្ចឹងទៅតាមសមត្ថភាពរបស់យើងកុំលួចហក់តាមគេអញ្ចឹងសមត្ថភាពយើងបានប្រើរបស់ចិនយើងប្រើរបស់ចិនសមត្ថភាពយើងមានយើងប្រើរបស់កូរ៉េទៅវាល្អជាងតែគ្រាន់តែថាសួរថាល្អដូចគ្នាចាល្អដូចគ្នាតែគុណភាពវាខុសគ្នាបន្តិចបន្តួចទៅតាមថវិកាចាអានេះចាទ្របញនេះគឺតម្លៃត្រឹមតែមួយឈុតនេះ15ដុល្លារតែម្ដងយកមួយ8ដុល្លារមានកក់មានបន្ទន់មួយឈុត15ដុល្លារនេះស្បែកក្បាលទូទៅក្បាលអង្គេក្បាលអីក៏បានទ្របញនេះវាជាលក្ខណៈផ្លែឈើចា បាត់ទៅផ្ទះទៅណាអត់ នេះចូលមកបិទនេះហ្មងនេះមានឃើញអត់មានរបស់ល្អហែកហើយគឺមានតែបិទហ្មងមានចោលមានហែកហើយយកឲ្យបងប្អូនមើលឲ្យចោលណាអត់ទេណានេះម៉ាស់ collagen ដែលខ្ញុំហែកជុំមកដល់គ្នាមើលមិញមកមកដល់គ្នាបិទឲ្យតិចទៀតនៅពេលដែលយើង live ចប់ចិត្តចាប់ជំយើងបកចេញឲ្យបងប្អូនទាំងអស់គ្នាមើលស្បែកមុខពីមុនស្បែកមុខរលខ្លាំងណារលសាហាវសិតតែមុនហ្មងប្រើតែផលិតផលមុទិតាដែរអត់ដែរបានគ្នាអត់ដែរបានទៅពេទ្យទៅអីទៅព្យាបាលទៅអីទេចាប់ព្យាបាលតែនៅក្នុងមុទិតាគឺជាហ្មងឲ្យតែព្យាយាមបងប្អូនឲ្យតែព្យាយាមបងប្អូនកុំឲ្យតែមកមួយថ្ងៃបាត់3ខែអីហ្នឹងយើងអត់ធានាជូនទេតែបើថាមកតាមការណាត់ជួបរបស់យើងនេះខ្ញុំធានាជូន100%ចា ម៉ោងទៀតជួបគ្នា ចាកន្លះម៉ោងទៀតជួបគ្នាតើឥឡូវយើងចូលដល់សាប៊ូអឺចា perfect serum អានេះបោះក្រេដូចគ្នាមួយឈុតនេះអានេះសម្រាប់សក់ឆេះសក់ខូចគ្រប់ប្រភេទសក់អ៊ុតសក់អីហ្នឹងណាយើងប្រើអានេះទៅល្អណាសម្រាប់អ្នកអ៊ុតសក់អ៊ុតសក់សេរ៉ូមអ៊ុតរួញអ៊ុតត្រង់អ៊ុតអីបើពពួកនេះគឺសម្រាប់អ្នកអ៊ុតសក់មកឲ្យសម្រាប់សក់ដែលឆេះខ្លាំងអញ្ចឹងមួយឈុតនេះគឺតម្លៃ18ដុល្លារបងយកតែសាប៊ូមួយ10ដុល្លារយកតែបន្ទន់មួយ10ដុល្លារយកជាសេត18ដុល្លារចាអានេះមានគ្រប់កន្លែងពាក្យច្រើនតែហាងខ្ញុំលក់ធូរជាងគេពួក perfect serum នេះណាចានេះ perfect serum ដូចគ្នាចាអានេះក៏ដូចគ្នាសម្រាប់សក់អឺដែលអឺចាសក់ក្បាលទូទៅក៏ដូចជាសក់អ៊ុតសក់អីនោះពពួកនេះគឺវា focus ទៅលើវាផ្ដោតសំខាន់ទៅលើការព្យាបាលសរសៃសក់អញ្ចឹងចង់យកពណ៌ណាក៏បានដែរតែគ្រាន់ពណ៌ក្រហមវាវាបូកបញ្ចូលជាមួយនឹងជ្រុះសក់ទៀតបាទនេះគឺព្យាបាលទូទៅតែម្នាក់ជ្រុះសក់យកពណ៌ក្រហមហើយតម្លៃដូចគ្នាបងប្អូនយកអឺមួយ10ដុល្លារកក់កដៅបន្ទន់កដៅ10ដុល្លារយកពី18ដុល្លារចាតោះឥឡូវចូលមកដល់ពពួកនេះ body for you អានេះអានេះ body for you នោះក៏សក់មែនកក់សក់ទាំងពីរ តុន កក់បតុនដូចគ្នានេះសម្រាប់សក់ក្បាលទូទៅណាសក់ក្បាលទូទៅកក់បតុនកក់បតុនកក់បតុនអ្នកដែលគាត់ចង់ចំណេញចំណេញហើយសក់ក្បាលគាត់ដូចថាអត់សូវមានបញ្ហាអីឬមួយក៏សក់ធម្មតាចង់ឲ្យរលោងតុនរលោងអីអញ្ចឹងគឺប្រើនេះទៅមួយឈុតនេះ12ដុល្លារណា ចា មួយឈុត12ដុល្លារណាមួយឈុត12ដុល្លារនេះដូចគ្នាណោះ លេលេ អានេះលេលេសាប៊ូលេសាប៊ូមួយឈុតនេះ12ដុល្លារដូចគ្នាលេសាប៊ូលេសាប៊ូមួយឈុត12ដុល្លារបងប្អូនទាំងអស់គ្នាណាមួយឈុត12ដុល្លារបោះ body for you ដូចគ្នាបោះប្រេបោះក្រេសិត100%អូយមើលអានេះអ្នកគេចង់ប្រើច្រើនច្រើនចំណេញខ្លាំងបានយូរ3 4ខែអូយធ្ងន់ខ្លាំងណាស់នេះចាតោះអានេះជាផលិតផលក្រេដូចគ្នាគឺខ្ញុំលក់តាំងពីដំបូងរហូតមកដល់ឥឡូវចាគឺវាក្អូខ្លាំងវាឈ្ងុយទៅដល់គោលមួយបែបផ្សេងគឺឈ្ងុយផ្អែមឆ្ងាញ់ហ្មងចាគឺមកមកមកដប10 10ដុល្លារបងបងយកពីរដបគឺ20ដុល្លារមានចោះទេដោយសារអានេះគឺផលិតផលរបស់ក្រុមហ៊ុនដែរហើយសំខាន់វាល្អពិតពិតអញ្ចឹងមានសាប៊ូមានលេយកម្ដងក៏10យកពីរដបក៏20ចាមានសាប៊ូមានលេតែបើជាឈុតចឹងទៅគឺផ្ដល់សំណើមនិងល្អដល់ស្បែកមែនទែនតែបើបងបងយកឡូឬយកចកេះអាចនឹងមានតម្លៃពិសេសជូនចាណាតោះអញ្ចឹងអឺអានេះល្អចាហើយបន្ទាប់មកបើសិនជាបងបងទាំងអស់គ្នាចង់បានសាកល្បងគឺតែ7ដុល្លារជាមួយនឹងសាប៊ូក៏អូបែបដោះគោហើយសាប៊ូនេះក៏ពពួកសាប៊ូទៅដោះគោដែរដែលប្រេនក្នុងហាងរបស់យើងតែតម្លៃអឺសំរុំអត់ថ្លៃដល់សាប៊ូមិនទេក៏ប៉ុន្តែជាផលិតផលរបស់អឺផលិតពីប្រទេសចិនក៏ប៉ុន្តែបងប្អូនផលិតផលរបស់ប្រទេសចិនគឺល្អណាស់ខ្ញុំនិយាយមកខ្ញុំលក់ដាច់ខ្លាំងសំខាន់យើងលក់បានតម្លៃធូរថ្លៃបងប្អូនហើយគុណភាពវាគឺប្រហាក់ប្រហែលគ្នាទេគ្រាន់តែថាបើឲ្យថាល្អដូចរបស់គេយើងលក់មួយឈុត10រៀលល្អដូចរបស់គេ20រៀលអត់អត់ដូចទេក៏ប៉ុន្តែល្អដូចគ្នាអាចប្រើបានដូចគ្នាបើសិទ្ធិភាពវាល្មមល្មមសំខាន់ណាពួកលេជំនួយស្បែកអែលងអីអីតម្លៃក៏ប៉ុណ្្នឹងយើងប្រើបានហើយទៅតាមសមត្ថភាពរបស់យើងឯងបងប្អូនយើងមានលុយតិចប្រើអាល្មមល្មមមានលុយច្រើនប្រើអាថ្លៃថ្លៃចឹងទៅក្អូបឈ្ងុយមែនតើនេះក្អូបឈ្ងុយមែនតើចាមួយឈុតនេះតែ10រៀលទេមិញពីរឈុតមួយឈុត20អញ្ចឹងខុសតែគ្នាពាក់កណ្ដាលអញ្ចឹងអ្នកសិនមានថាវិការយកនេះល្អប្រើដូចគ្នាជា brand របស់មុទិតាពួកខ្ញុំធ្វើមក brand មាន brand medium brand អឺសម្រាប់ធូរថ្លៃសម្រាប់បងប្អូនគឺចង់ឲ្យបងប្អូនមានជម្រើសក្នុងការជ្រើសរើស តម្លៃដែលបងប្អូនមានសមត្ថភាពអាចទិញបានអញ្ចឹងបងបងយកមួយ5ដុល្លារកក់ហើយនឹងដោះខ្លួនហើយនឹងលាបលាបខ្លួនអានេះសម្រាប់ផ្ដល់សំណើមស្បែកស្ងួតគ្រប់ប្រភេទក៏ដូចជាជួយឲ្យស្បែករលោងស្អាតណាអញ្ចឹងបងបងយកកក់មួយសំទោសយកខ្លួនមួយ5ដុល្លារយកលេមួយ5ដុល្លារយកគប់ចូលគ្នាក៏10ដុល្លារតែបងបងតម្លាក់លេយកឥឡូវវីដេអូនេះscreenshot chat ចូល page ខ្ញុំលក់មួយចុចនេះតែ9ដុល្លារទេចាអឺដូចនិយាយចឹងថារបស់ជប៉ុនចង់ឲ្យថាចេះវាវាយើងថ្លៃចង់យកមកមកលក់ដែរឥឡូវនេះវាអត់សូវនិយមក៏ប៉ុន្តែជប៉ុនរបស់ជប៉ុនមួយមួយគឺល្អហ្មងចាខ្ញុំនឹងព្យាយាមថ្ងៃណាទៅគត់ទៅគឺនឹងព្យាយាមដាក់អីវ៉ាន់បន្ថែមឲ្យបានច្រើនគ្រប់ប្រទេសតែម្ដងប្រទេសធំធំតែម្ដងហើយមានគ្រប់តម្លៃជូនចាទៅតាមប្រទេសចឹងណាចាឥឡូវតោះចូលដល់អឺសាំញ៉ាំនេះមានតែសាំញ៉ាំនេះណាប្រើបានជាជាពិសេសមុខប្រុសផងដែលគាត់អត់ចូលចិត្តប្រើអីច្រើនប្រើតែសរ៉ូបចប់ហ្មងសរ៉ូបមួយចប់ហ្មងគឺត្រូវហ្មងតែរដងតម្លៃមួយ25មិនមិនចឹង25ដាច់អត់ដែរអត់ដែរចោះទេតែដោយសារឥឡូវវាគៀក delay ឥឡូវវាគៀក delay ចាអញ្ចឹងបានលក់ជូនទាំងអស់គ្នា3ហ្នឹងតែ25មានគៀក delay សល់6ខែទៀតអាចយកបានពពួកសាំញ៉ាំមកបងប្អូនទាំងអស់នេះស្គាល់សរ៉ូបពួកសាំញ៉ាំមកគឺល្អប្រើគឺប្រើបានគ្រប់ប្រភេទស្បែកមុខហើយមួយទៀតគឺពពួក Jensen នេះអូគឺយ៉ាងនិយាយថាចូលមកដាច់ស្តុកចូលមកដាច់ស្តុកដោយសារតែយើងមានការលក់បោះដុំច្រើនហើយនៅតាមរបៀបថាកន្លែងម៉ាស្សាកន្លែងអីឬមួយ clinic អីអញ្ចឹងផ្សេងផ្សេងគឺគាត់ក៏មកយកពីយើងដែរចាគឺដោយសារតែវាល្អប្រើមែនយើងនៅពេលដែលយើងធ្វើ treatment ហើយអ្នកដែលគាត់មុខមុនមុខរោលមុខអាឡែស៊ីមុខក្រហមអីប្រើបានទាំងអស់ហ្មងជាពិសេសអ្នកមុខក្រហមមុខខ្មុលមុខអាឡែស៊ីមុខស្ដាងហ្នឹងណាប្រើបានពួក Janssen នេះបោះក្រេសិន100%ពី25ដុល្លារចុះនៅសល់15ដុល្លារចាហើយអ្វីដែលសំខាន់ចាគឺល្អប្រើពិតពិតបោះផលិតផលរបស់ពពួកក្រុមហ៊ុន Corona SSO SAO ដែរពួកក្រុមហ៊ុន Corona SSO និង SAO គឺល្អបងប្អូនខ្ញុំចៃមែនល្អ15អានេះរៀងថ្លៃជាងអាអាមិញតិចអាមិញតែ12ដុល្លារកន្លះទេចាតោះចឹងបន្តមកចូលដល់ Cica ចា Cica របស់យើងនេះគឺសម្រាប់ស្បែកមុខមុនអាឡែស៊ីក្រហមស្រៀងនឹងយិនសិនដែរក៏ប៉ុន្តែបើសិនជាអ្នកមុខមុនហ្មងគឺខ្ញុំឲ្យប្រើពពួក Cica នេះអាពពួកយិនសិននេះបានមុខក្រហមមុខរោលមុខអីអញ្ចឹងណាតែមុនក៏ប្រើបានតែបើសិនជាមុនចំហ្មងគឺប្រើ Cica ល្អជាងអញ្ចឹងមិនថាផលិតផលគឺវាមានបែងចែកទៅតាមប្រភេទស្បែកមុខយើងមិនចេះតែប្រើប្រើឃើញគេប្រើត្រូវយើងទៅប្រើដែរអីអាពួកគីឡូពួកអីអូចាប់ប្រើខ្ទេចហ្មងអ្នកខ្ទេចមកពីច្រើនគាត់អត់ទៅយល់ដឹងអំពីរូបមន្ត ingredient របស់ផលិតផលក៏ចេះតែប្រើទៅតាមល្បីតន់ trend របស់គេអញ្ចឹងណាផលិតផលគេមិនមែនអត់ល្អល្អក៏ប៉ុន្តែវាអត់ត្រូវនឹងស្បែកមុខរបស់យើងយើងត្រូវយើងប្រើយើងទិញយើងត្រូវសួរគេឲ្យច្បាស់អ្នកលក់ក៏ត្រូវបញ្យល់គេឲ្យច្បាស់ដែរមិនមែនចង់បានតែលុយគេហើយអត់បញ្យល់គេឲ្យច្បាស់ចេះតែលក់លក់លក់ទៅតាមស្បែកមុខគ្រប់ប្រភេទទេអត់ទេចាស់គឺយើងត្រូវតែបញ្យល់អ្នកទិញឲ្យច្បាស់និងស្បែកមុខតម្រូវទៅតាមស្បែកមុខរបស់គាត់ផងដែរចាឥឡូវនេះចាគឺពពួក Cica នេះគឺតម្លៃតែ12ដុល្លារកន្លះតែប៉ុណ្ណោះសម្រាប់មុខមុនមុខក្រហមមុខរោលចា S O S O ចា S O S O ចា SSO និង SHO ពពួកអំពូលណាចាពពួកអំពូលខ្ញុំហែកមួយអស់ហើយខ្ញុំហែកមក មានឲ្យអត់ មកមានហែកមកចាពពួកអំពូលនេះ28អំពូលនេះ the best quality ហើយចាល្អមែនតើអ្នកដែលគាត់មាន budget អ្នកដែលគាត់មានលុយចំណាយគាត់ប្រើនេះទៅល្អណាស់ខ្ញុំប្រើមកចូលជិត10ឆ្នាំដែរហើយចាមុខខ្ញុំស្អាតដែលថាខ្ញុំថែផងខ្ញុំប្រើសរ៉ូបនឹងផងវាគប់សមអញ្ចឹងណាចាអញ្ចឹងមកប្រអប់នេះគឺមាន28អំពូលជួយហែកជួយ ប្រអប់នេះគឺមាន28អំពូលអញ្ចឹងពីរប្រភេទនេះគឺខុសគ្នាអឺមួយអំពូលប្រើបានកាច់ទៅប្រើបានពីរដងណាអញ្ចឹងសម្រាប់ SHO ចា SHO គឺតម្រូវស្បែកមុខជ្រួញបន្តឹងស្បែកមុខស្បែកមុខរោលស្បែកមុខក្រហមគ្រប់ប្រភេទស្បែកមុខអាឡែស៊ីស្បែកមុខដែលខ្សោយចាគឺស្បែកមុខអន់គឺប្រើពពួកនេះមិនថាក្មេងមិនថាចាស់ហើយជាពិសេសមនុស្សចាស់គឺប្រើល្អដោយសារវាបំបត្តិជ្រួញណាក៏ប៉ុន្តែសម្រាប់ SSO ណាសម្រាប់ SSO គឺវាមាន3ចំណុចធំធំហ្មងអ្នកដែលគាត់ចង់មុខសមុខដូចខ្ញុំអញ្ចឹងខ្ញុំគាត់ថាខ្ញុំអត់តន់ជ្រួញទេអញ្ចឹងខ្ញុំសុំមុខសសិនចាប្រើ SSO ណាសម្រាប់មុខស្បែកមុខក្រាស់ហើយសម្រាប់ស្បែកមុខអាចរុយជាំ SSO ល្អមែនតើ3ធំធំអាចរុយជាំនិងស្បែកមុខសស្បែកមុខក្រាស់ចាប្រើបានល្អខ្លាំងមែនតើហើយអ្នកបាច់អាចរុយអ្នកជាំអីហ្នឹងចាអញ្ចឹងពីរហ្នឹងគឺខុសគ្នាតែវាអត់មានបតឹងទេជាតិបតឹងវាមានប៉ុន្តែវាមានតិចមែនតើអ្នកដែលគាត់ជ្រួញអ្នកដែលគាត់ចង់បតឹងគឺអានេះហើយអ្នកដែលគាត់ស្បែកមុខខ្សោយស្បែកមុខឆាប់រោគគឺអានេះហើយតម្លៃដូចគ្នាទេបងប្អូនតម្លៃមកប្រអប់នេះ30ដុល្លារដូចគ្នាមាន28ពូក្នុងមួយពូកាច់បានប្រើ2ពីរដងអញ្ចឹងក្នុងមួយឈុតនេះបើសិនជាបងប្រើផឹកល្ងាចប្រើតាស្រោមនឹងសុទ្ធបានមួយខែតែបើសិនជាបងប្រើអឺតាយប់ទេគឺបាន2ខែណាចាគឺបាន2ខែ ខ្ញុំប្រើហ្នឹងប្រើលាយគ្នាដោយសារពេលខ្លះមុខខ្ញុំវាផ្លាស់ប្ដូរទៅតាមអាកាសធាតុដែរខ្ញុំត្រូវលាយមួយអា SHO ចារ៉ូណាចារ៉ូណានេះគឺចេញពីពេទ្យណាពេទ្យរ៉ូណាគឺមាន clinic នៅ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 កូរ៉េចាអញ្ចឹងមកមកទាំងអស់គ្នាចង់ប្រើរបៀបថាផលិតផលណាដែលបែររយជាំហើយជាលក្ខណៈ clinic clinic ប្រើរ៉ូណាល្អចាគឺល្អហើយអ្វីដែលសំខាន់យើងអាចប្រើមួយម៉ាស៊ីនបានទៀតមានម៉ាស៊ីនដៃនៅផ្ទះឬក៏ម៉ាស៊ីននៅក្នុង clinic បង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  clinic ហាង salon ម៉ាសាមុខអីអាចយកទៅប្រើបានយកបានតម្លៃ10 10 20រៀលអី20រៀលអីចោះចាគឺល្អដោយសារវាប្រើមួយម៉ាស៊ីនល្អខ្លាំងមែនទែនមួយបាក់រយជាប់មុខក្រហមអីប្រើបានទាំងអស់លើលេងតែមុខមុនទេចានេះពពួករណាស់តែ15 15ដុល្លារទេចាតែបន្តទៀតជាមួយនឹងគ្រីមនេះខ្ញុំកំពុងតែលាបគ្រីមនេះហាចានៅពេលដែលយកអាយុយើងកាន់តែច្រើនទៅច្រើនទៅយើងត្រូវការសេរ៉ូមហើយត្រូវការគ្រីមទៀតហើយត្រូវការគ្រីមអសទៀតព្រោះខ្ញុំស្រឡាញ់រៀងសបត់សអញ្ចឹងខ្ញុំអត់ចង់ឲ្យមុខខ្ញុំស្អាតពេកអញ្ចឹងខ្ញុំថែតែតែថែមគ្រីមអារបៀបដូចពពួកថ្នាំខ្លាំងក៏ប៉ុន្តែដោយសារថ្នាំខ្លាំងពីមុនគឺបោះថៃអញ្ចឹងយើងឈប់ប្រើហើយអញ្ចឹងឥឡូវយើងរកគ្រីមជំនួសបានហើយគឺជាគ្រីមពេទ្យធ្វើឲ្យស្បែកមុខសតម្លៃតែ10ដុល្លារទេចេញពីពេទ្យកូរ៉េហ្មងចាគឺលាបទៅគឺមុខជួយស្បែកមុខហ្នឹងគឺបន្ថែមពីលើសេរ៉ូមបន្ថែមជាមួយនឹងគ្រីមធម្មតាគឺធ្វើឲ្យសតួនាទីរបស់វាគឺជួយធ្វើឲ្យសតែម្ដងហើយគឺថាល្អខ្លាំងដោយសារវាចេញពី clinic កូរ៉េបងបងចានេះហើយអ្វីដែលសំខាន់ជាមួយនឹងគ្រីមរបស់ក្រុមហ៊ុន Corona ASO និង SHO គ្រីមនេះគឺយើងលាបជាមួយលើសេរ៉ូមបងប្អូនទាំងអស់គ្នាគ្រីមនេះគឺយើងលាបលើសេរ៉ូមវាជួយផ្ដល់សំណើមដល់ស្បែកក៏ដូចជាបន្តឹងស្បែកនុកមុខនិងជួយបាត់អាចដោយបាត់ចងកម្រិតស្រាលដែរចាគឺល្អខ្លាំងមែនតើនេះខ្ញុំណែនាំបងប្អូនទាំងអស់គ្នានៅពេលដែលយើងមួយទឹកហើយលាង foam ហើយជូត toner ហើយបន្ទាប់មកសេរ៉ូមសេរ៉ូមហើយគ្រីមចិញ្ចឹមស្បែកមុខហើយតមកបានគ្រីមមុខសលាបតែប៉ុណ្្នឹងបងប្អូនទាំងអស់គ្នាអាយុមិនងាយចាស់ទេបងប្អូនហើយស្បែកមុខបងប្អូនស្អាតហ្មងហើយពេលត្រូវក្តៅថ្ងៃបងប្អូនពាក់មុខពាក់អីថែព្រោះដោយសារនៅពេលដែលក្តៅថ្ងៃក្តៅគឺវាដុតបំផ្លាញទាំងអស់ទោះបីជាយើងលាបច្រើនយ៉ាងណាក៏ដោយក៏ប៉ុន្តែក៏វាជួយក៏វាអាចកាត់បន្ថយដុតបំផ្លាញស្បែកមុខយើងបានច្រើនដែរចាអញ្ចឹងការពារមុខពីក្តៅថ្ងៃបានល្អចាអានេះគ្រីមស៊ីកាគ្រីមស៊ីកាដូចមិនអញ្ចឹងគឺលាបមួយសេរ៉ូមអញ្ចឹងយើងលាបយើងលាបសេរ៉ូមហើយយើងលាបគ្រីមនេះគ្រីមនេះពពួកគ្រីមដូចមិនអញ្ចឹងណាគ្រីមសាច់គ្រីមហ្នឹងណា នេះក៏មួយ ចាហ៎អូនេះកមួនដែរអូអានេះកមួនកមួនលាងមុខទេ តែគ្រីមគឺដូចគ្នាចឹង គ្រីមវាដូចគ្នាតែមួយគ្រីមមួយកមួនវាមានអក្សរលើនេះអូវាមានអក្សរលើនេះណាអញ្ចឹងពួកស៊ីកាអ្នកដែលគាត់មុខមុនគាត់អាចប្រើជាឈុតទៅចាជាឈុតទៅមានគ្រីមមាននេះកមួនណាកមួនលាងសម្អាតផ្ទៃមុខអញ្ចឹងនៅពេលដែលយើងផាត់មុខក្រាស់ដូចខ្ញុំចេះនៅពេលដែលយើងផាត់មុខមានម្សៅមានម្សៅស្អិតអីគឺយើងត្រូវតែប្រើទឹក remove និងឬក៏ក្រមួនចង់រើសមួយណាក៏បានដែរយើងលាងឲ្យស្អាតជ្រះហើយបានយើងទៅលាង foam បើយើងលាង foam ហ្មងខ្ទេចប្រោមុខនិយាយមែនខ្ទេចហ្មងអ្នកដែលគាត់លាង foam យកហ្មងតតែមុខគាត់មានម្សៅតែមិនមានម្សៅអញ្ចេះតតែប្រើ remove អឺជាទឹកឬក៏ជាក្រមួនខ្ញុំប្រាប់ហ្នឹងអ្នកដែលធ្វើច្រើនតារាតារាជំនាន់មុនគាត់ដែលអាសាគាត់ឡើងអាចដូចជាំខ្ញុំក៏ដូចគ្នាចាពេលខ្ញុំអត់តន់ចេះថែស្បែកខ្ញុំឡើងធ្លាប់ឡើងអាចដូចដោយសារអស់ហ្នឹងទីមួយខ្ញុំអត់សូវប្រើការពីក្តៅថ្ងៃហើយត្រូវត្រូវថ្ងៃរហូតហើយពេលខ្ញុំផាត់មុខក្រាស់រាល់ថ្ងៃចឹងហើយលាង foam យកហ្មងខ្ទេចហ្មងឡើងអាចរយអូខ្ញុំរៀងហ្មងតាំងពីខ្ញុំឡើងអាចរយម្ដងហ្នឹងហើយខ្ញុំព្យាបាលស្បែកមុខហើយខ្ញុំទៅរៀនគ្រប់កន្លែងគ្រប់ប្រទេសខ្ញុំលក់អីវ៉ាន់លក់អីខ្ញុំយល់ដឹងខ្ញុំថែមែនតើខ្ញុំសុខចិត្តអស់លុយនឹងចំណាយលើអាអស់ហ្នឹងឲ្យច្រើនតិចមែនក៏ប៉ុន្តែស្បែកមុខខ្ញុំគឺស្អាតបានយូរសាច់គេហៅសាច់ចាំណាចាហ្នឹងហើយឥឡូវយើងនិយាយមុនហ្នឹងហ្មងតែចាំយើងទៀតចាអញ្ចឹងអានេះកមួនកមួនដែរកមួនលាងមុខដែរពពួកអឺចាអានេះពពួកអឺក្រេហ៎ ជូក្រាប អានេះពពួកជូក្លែកមួនលាងមុខដូចគ្នាចាតម្លៃវា12ដុល្លារកមួនលាងសម្អាតស្បែកមុខពីមុខ make up អញ្ចឹងនៅពេលដែលយើងអត់ make up បាច់ប្រើពួកនេះក៏ប៉ុន្តែនៅពេលដែល make up គឺយើងត្រូវតែប្រើនេះកមួននេះរបស់ farm stay ពួកអឺពួក farm stay ពួកអង្គអញ្ចឹងសេរីមុនចេញជាទឹកចេះសេរីមុនចេញជាទឹកចេះហើយអត់មានពួករីកមួននេះតែក្រោយក្រោយនេះគឺយើង update ចេះតែទំនើបទៅទំនើបទៅគឺវាមានក្រមួនចានេះទឹកចាទឹកលាងមុខចាពពួក GN solution តែ10ដុល្លារអានេះចំណេញចំណេញតែគ្រាន់តែវាអ្នកខ្លះគេឥឡូវនេះគេ update ទៅកមុនគេប្រើកមុនតែខ្ញុំចូលចិត្តតែប្រើទឹកនេះត្រែខ្ញុំនិយាយមែនទេណាហ្នឹងខ្ញុំឲ្យវាចំណេញទៀតប្រើបានយូរតោះចាអញ្ចឹងបន្តមកទៀតចាគឺចូល toner បណ្ដោយចានេះចាំក្រោយចូល toner អញ្ចឹង toner របស់យើងគឺមានពីរប្រភេទហ្នឹងណោះមាននេះ4ប្រភេទណា ចា4ប្រភេទ Corona នេះនេះជាលក្ខណៈបែបសលុយមុខទូទៅប្រើបានអញ្ចឹងអ្នកចង់ប្រើសលុយស្ងួតអីបន្ថែមញ៉ៃញ៉ៃគាត់ប្រើតានេះសេរីថ្មីមានសលុយមានទឹកក្នុងនឹងដកតែមួយប្រទេសមួយប្រទេសជូតមុខមកហើយងាយងាយស្រួលស្រួល easy សេរីថ្មី15ដុល្លារអានេះដូចគ្នាអានេះសម្រាប់មុខអាចដូចជាប់និងមុខបតឹងស្បែកមុខជាលក្ខណៈ toner ដូចគ្នា15ដុល្លារដូចគ្នាចា15ដុល្លារដូចគ្នា toner នេះបញ្ជាក់ណាលាប toner ទឹកជូតមុខអីខុសៗគ្នាស្ដាប់ឲ្យតណាកុំចេះតែយកទៅប្រយ័ត្នយកអាទឹក toner នេះយកទៅជូតសម្អាតពេល make up ខ្ទេចមុខទៀត អញ្ចឹងមិនថាតតែយើងស្ដាប់មួយមួយហើយបើយើងអត់ច្បាស់យើងសួរអ្នកលក់ណាចាអញ្ចឹងអានេះ toner នេះគឺពេលដែលលាបមុខស្អាតជាមួយ foam មួយទឹក remove អីហើយអស់ហើយបានយើងជូត toner ពេលដែលមុខយើងទៅតែសម្អាតឲ្យស្អាតហ្មង double clean ហ្មងចាគឺស្អាត100%យើងជូតអានេះហើយបានយើងប្រើ serum ពីលើចាហើយអានេះដូចគ្នាអានេះពពួកស្បែកមុខមុនទឹកជូតមុខដូចគ្នាទឹកជូតមុខគេហៅថា toner ដូចគ្នាលាបមុនពេលប្រើ serum អានេះតែប្រភេទស្បែកមុន Cica អានេះដូចគ្នាមុខមុនមុខក្រហមមុខរលប្រភេទពួក green tea របស់ Farm Stay សិតរបស់ក្រេទាំងអស់ចាសិតរបស់ក្រេទាំងអស់ទឹកបាញ់មុខយើងមានទឹកបាញ់មុខដែរពពួកអឺចាពពួក Corona តែ9រៀលទេអញ្ចឹងអ្នកចូលចិត្តផាត់មុខឬក៏អ្នកចូលចិត្តរបៀបថាពេលដែលក្តៅដកទឹកបាញ់មុខត្រជាក់ត្រជាក់មកប្រើនេះល្អខ្លាំងមែនតើចាពពួក SHO វាវាជួយការពារដុតបំផ្លាញភាពជ្រួញនិងចាធ្វើឲ្យម្សៅចូលមុខល្អធ្វើឲ្យត្រជាក់មុខល្អនិងដូចជាវារបៀបថាវាជាទឹកចិញ្ចឹមស្បែកមុខណារបៀបទឹកតប់មុខអីអញ្ចឹងគឺនៅពេលដែលយើងក្តៅខ្លាំងអីអញ្ចឹងយើងចូលម្លប់10នាទីអីចាំយើងបាញ់ទៅមុខយើងត្រជាក់ឲ្យដូចរបៀបថាធ្វើឲ្យ sunscreen អីនៅក្នុងមុខរបស់យើងហ្នឹង ហើយឡើងគីឡូ យ៉ាឡើងគីឡូមកឲ្យបាញ់ភ្លាមគីឡូភ្លាមធ្វើ sunscreen ឬម្សៅចឹងវាកាន់តែដូចថាវាចង់រត់ទៅហើយទៅហើយវាជ្រើយូរមកដល់ពេលហ្នឹងគ្រាន់តែបាញ់នេះភ្លាមវារស់មកវិញរស់មកវិញវារបៀបដូចជីចឹងណាចាល្អនេះតែ9រៀលគួរតែមានចាគួរតែមានចាតោះអានេះទឹកអើយគេអានេះគ្រីមដៃគ្រីមលាបដៃចឹងមិនថាអូយរបស់ថៃសម្រាប់ពីចុងជើងដល់អាស័យសក់បងប្អូនហើយគឺមានទាំងអស់គ្រីមដៃនេះតែ8រៀលផលិតផលកូរ៉េដូចគ្នារបស់ក្រុមហ៊ុន Corona ASO និង SAO ដូចគ្នាខ្ញុំមានទាំងអស់ហាខ្ញុំណានិយាយបានខ្ញុំធ្វើថែអាតិចតិចតិចចឹងតិចតិចតិចចឹងចាយើងថែទៅចាតាមលទ្ធភាពសមត្ថភាពរបស់យើងចឹងទៅនេះលាបដៃចឹងទៅពួកដៃយើងក៏ចឹងក៏ឆាប់ជ្រួញតែយើងធៀមឡើងគីឡូលិះរៀងយុច្រើននេះចឹងចាប់ដើមឲ្យដៃវាចឹងកងចឹងគួរតែថែពីឥឡូវទៅណាអានេះគ្រីមកូរ៉េ7ដុល្លារកន្លះសម្រាប់7ដុល្លារកន្លះសម្រាប់មុខមុខរលមុខមុនណាអានេះគ្រីមរបស់ក្រេអញ្ចឹងដែលថាអស់សង្ឃឹមឲ្យលាបអីក៏លេងបាត់រលខ្លាំងណាមកទិញអានោះមកទិញតាលាបរបស់ក្រេធានាឲ្យចាគឺថាល្អប្រើមែនតើអានេះគ្រីមបំបត្តិស្បែកមុខជ្រួញអាចរុយហើយនឹងគ្រីមដូចស្រៀងអាកឡធំមិនដែររបស់របស់ផលិតផល Corona SAO ដូចគ្នាបាត់ជ្រួញពពួក SHO របស់ Corona ពាក្យច្រើនគឺវាធ្វើមកគឺសម្រាប់បាត់ជ្រួញនិងធ្វើឲ្យសបតឹងហើយនឹងអាចដូចជាំណាក៏តែនេះជាទីទូច9ដុល្លារចា9ដុល្លារណាចា9ដុល្លារតើឥឡូវយើងចូលដល់ការពីកម្ដៅថ្ងៃរបស់តៃវ៉ាន់ណាអូចាឡើងខ្ជិះខ្ជូតហ្មង day cream យេពួកកាពិតពួកចិនពួកតៃវ៉ាន់ពួកហុងកុងអីផលិតផលវាធ្វើខ្ជិះខ្ជូតចេញមក style ចឹងមក China China ហ្មង made in China យ៉ាណាណាណាចាតើបងប្អូនទាំងអស់គ្នាចូលដល់ការពីកម្ដៅថ្ងៃ UV របស់កូរ៉េវិញម្ដងគឺចាអូមិនតម្លៃម៉ានមិនតម្លៃ7ដុល្លារកន្លះអញ្ចឹងពពួក sunscreen farm stay ក៏7ដុល្លារកន្លះដែរបងប្អូនទាំងអស់គ្នាសូមធ្វើការប្រយ័ត្នមែនទែនចំពោះការទិញផលិតផលកូរ៉េប្រយ័ត្នប៉ះរបស់ខ្លាយខ្លាយចាក៏ប៉ុន្តែខ្ញុំសូមធានាជូនខ្ញុំអត់និយាយប៉ះពាល់គេទេកន្លែងណាលុបមិនលុបទៅក៏ប៉ុន្តែសូមធានាជូនតែហាងខ្ញុំទេថាហាងខ្ញុំធានាជូនតម្លៃចាគឺថាសមរម្យហើយទៅបើឧបមាថាខុសត្រូវគេកន្លះឬក៏មួយរៀលអីចឹងទិញទៅព្រោះដោយសាររបស់ខ្ញុំគឺខ្ញុំធានាថាសុទ្ធពិត100%ខ្ញុំយកពីកូរ៉េសុទ្ធសុទ្ធហ្មងហើយខ្ញុំចំណេញនេះខ្ញុំនិយាយតាមត្រង់ខ្ញុំលក់តម្លៃប៉ុណ្ណឹងខ្ញុំចំណេញបងប្អូនបាន5កាក់ឬមួយក៏1រៀលទេចាបើសិនជាឲ្យខ្ញុំចោះជាងនឹងទៀតគឺខ្ញុំអត់ដឹងថាខ្ញុំត្រូវលក់មិនបើសិនជាផលិតផលសុទ្ធហើយលក់ធូរថ្លៃជាងនឹងទៀតគឺខ្ញុំលក់អត់បានលក់អត់ចំណេញចាអញ្ចឹងខ្ញុំមិនដឹងថាតើផលិតផលដែលគេលក់ធូរធូរថ្លៃខ្លាំងខ្លាំងហ្នឹងអត់ដឹងថាជារបស់អីគេខ្ញុំអត់ដឹងទេក៏ប៉ុន្តែគាត់ថាទិញដោយការទទួលខុសត្រូវហើយប្រយ័ត្នប៉ះរបស់ខ្លាំងខ្លាយដែលសារលើទីផ្សារលើគឺមានរបស់ខ្លាំងខ្លាយច្រើនមែនតែនចាតោះអញ្ចឹងមកបងតើគ្នាចូលដល់ BB cream នេះនេះឈុតមកវានេះអូយអានេះខ្ញុំពងអាជក់ចិត្តដល់អារម្មណ៍ខ្ញុំប្រើមួយឈុតនេះពេលដែលខ្ញុំអត់ make up ខ្ញុំប្រើតែមួយឈុតហ្នឹងមកខ្ញុំឡើងគីឡូហើយស្អាតហើយការពារកម្ដៅថ្ងៃបានល្អមែនតែនអឺការពារកម្ដៅថ្ងៃ sunscreen លេក៏7រៀលកន្លះ BB cream ក៏7រៀលកន្លះសំខាន់សាច់ cream វាគឺម៉ត់ថៃហ្មងខ្ញុំចៃមែនស្នាមអីតិចតួចអាចបាក់ចាតោះ ចូលដល់ការពីកម្ដៅថ្ងៃរបស់ Farm Stay អានេះសម្រាប់ផ្ដល់ជាតិទឹកដល់ស្បែកមុខផ្ដល់ជាតិ collagen 7ដុល្លារកន្លះដូចគ្នានេះសុទ្ធតែផលិតផលរបស់កូរ៉េណាអានេះសម្រាប់មុខអ្នកមុខរោលមុខក្រហមមុខមុនចាអបទាកតុយកពើអូដល់ delay អីបងប្អូនតោះតម្លាក់លេខយកម្រាមរាសល់ប៉ុន្មានប្រហែលសល់ប៉ុន្មានអ្នកតោះសល់ម្រាមរាបងប្អូនចាំកាត់អានេះដាក់ TikTok តោះដោយសារវាដល់ delay ហើយតោះ1ដុល្លារ1ដុល្លារអានេះលក់បាននេះផលិតផលកូរ៉េលក់បានថោកឲ្យបងប្អូនកូរ៉េពិត100%តាមមួយរៀលទេតែដល់ delay ហើយក៏ប៉ុន្តែអឺដូចជានៅសល់តែពីមួយខែទៀតឯណោះមួយអាទិត្យពីរអាទិត្យអីទៀតឯងក៏ប៉ុន្តែបងប្អូនទាំងអស់គ្នា ចុង ប្រើបានចុងខែណាតែប្រើបានពីអាទិត្យអីទៀតក៏ប៉ុន្តែដល់ delay ប៉ុបគឺខ្ញុំឈប់លក់ហ្មងតែចែកជុំបងទាំងអស់គ្នាប្រើម្នាក់ម្រៀមរៀតោះអានេះលក់បានដោយសារដល់ delay ម្រៀលលក់ខានហ្មងខាត90%ចាតើបងប្អូនទាំងអស់គ្នាចូលដល់ sunscreen របស់ Farm Stay សម្រាប់មុខមុនណា Cica ពពួក Cica ពួក Cica ត្រឹមតែ8ដុល្លារតែប៉ុណ្ណោះចា sunscreen ការពីកម្ដៅថ្ងៃចាហើយបន្តមកទៀតជាមួយនឹងពពួក 24K Gold ណារបស់ Angel Angel គឺតម្លៃត្រឹមតែ5ដុល្លារតែប៉ុណ្ណោះចាសម្រាប់ស្បែកមុខទូទៅស្បែកមុខអាចរយជាំ Snail សម្រាប់ស្បែកអាចរយជាំសម្រាប់ស្បែកមុខទូទៅ5ដុល្លារដូចគ្នាពពួក Snail ពពួក Snail របស់ Farm Stay បងប្អូនអញ្ចឹងមកយើងមានតម្លៃតាមប្រភេទ foam ប្រភេទអឺដូចថាអឺអប្រភេទសាច់ cream ប្រភេទម៉ាអញ្ចឹងយើងមាន5 7 5រៀលឡើងទៅរបស់ក្រេ5 6 7រៀលអញ្ចឹងទៅឬ10ដុល្លារតាមផលិតផលពួក Corona គឺអត់មានធ្លាក់មកដល់ក្រោម10រៀលទេបើពួក Farm Stay ឬពួក CW Clinic អីវាអាច7រៀល6 7រៀលអញ្ចឹងទៅគៀក delay 5រៀលអញ្ចឹងទៅចាតោះបងប្អូនទាំងអស់គ្នាចូលមកដល់អឺ form farm stay ណា farm stay អានេះគឺជាប្រភេទ cleansing ចាលាងសម្អាតស្បែកមុខអូយលើនេះទៅនោះលាងសម្អាតស្បែកមុខបងប្អូនទាំងអស់គ្នា foam លាងមុខ Cica 15ដុល្លារណា foam លាងមុខសម្រាប់ស្បែកមុខមុន Cica 15ដុល្លារ foam លាងមុខសម្រាប់អឺអឺ foam លាងមុខសម្រាប់អឺសម្រាប់ស្បែកមុខទូទៅបន្តឹងស្បែកមុខពពួក SHO 7ដុល្លារកន្លះពពួក foam ណាចាឲ្យ foam លាងមុខពពួកចាអឺអឺនេះឬឈើគេហៅគេយិនសិនយោសិនឬឈើចាពពួកឬឈើ7ដុល្លារកន្លះដូចគ្នា farm stay សម្រាប់ស្បែកមុខមានបញ្ហាគ្រប់ប្រភេទក្រហមរោលគ្រប់ប្រភេទចាឥឡូវចូលដល់ផលិតផល Full Milk Snail របស់ Thirisa ចាជាផលិតផលកូរ៉េតម្លៃ7ដុល្លារកន្លះដូចគ្នាចាពួក Snail គឺភាគច្រើនវាជួយបន្តឹងស្បែកមុខវាជួយបំបត្តិឲ្យរោគជាប់នឹងអញ្ចឹងណាជា foam មុខលាងបានជ្រះខ្លាំងមែនតើនេះសម្រាប់ស្បែកមុខមុនរបស់ Farm Stay 7ដុល្លារកន្លះស្បែកមុខមុនពពួក collagen នេះចំមុនហ្មងតែមុខទូទៅក៏ប្រើបានតែបើមុខមុនគឺវា focus ទៅលើមុខមុនច្រើនចាអានេះខ្ជុំមុខទូទៅមុខគ្រប់ប្រភេទប្រើបានមុខខ្មៅស្អាតមុខអីប្រើបានតែមុខទូទៅប្រើបានតែម្ដង7ដុល្លារកន្លះដូចគ្នាពពួក Farm Stay ចាហើយបន្ទាប់មកក៏មិញផ្លេចលើកលើកប្រហើយ BB ចាឥឡូវនេះខ្ញុំប្រហើយ BB ចា BB របស់ Farm Stay ដូចគ្នាខ្ចងដូចគ្នាតម្លៃត្រឹមតែ7ដុល្លារកន្លះតែប៉ុណ្ណោះ BB នេះគឺអូលាបទៅគឺគីឡូស្អាតហ្មងវាជួយការពារក្តៅថ្ងៃ50 SPF បូកចាហើយអានេះគឺចាគឺជា BB ដែរ គ្រីមព្រឹក cream cream អឺ tone up អានេះវាលក្ខណៈអញ្ចេះសាច់ cream វាអញ្ចេះអ្នកខ្លះ tone up ទៅអានយល់បងក៏អត់សូវយល់ទេនឹង tone up នោះស្អីគេគឺវាអឺ 2 in 1ហ្មងបានន័យថាប្រើនេះគឺយើងមិនបាច់ប្រើលក្ខណៈថាលេទេប៉ុន្តែវាយើងប្រើវាជាលេផងជា BB ហងអញ្ចឹងវាចូលមុខហ្មងបានទាំងធ្វើឲ្យមុខយើងសហើយកាលពីក្តៅថ្ងៃក្នុងហ្នឹងហើយហើយមុខយើងសហ្មងចាមុខយើងសហ្មងរបៀបគេហៅថារបៀបការចំណង pure clear ចំណងមុនមិនអញ្ចឹងហី វា ចា មានការពីកម្ដៅថ្ងៃ ហ្នឹងហើយកុំតាមានអានេះពពួក pure clear អត់មានការពីកម្ដៅថ្ងៃទេកុំតាអានេះក៏អត់មានការពីកម្ដៅថ្ងៃដែរអញ្ចឹងត្រូវប្រើការពីកម្ដៅថ្ងៃដូចគ្នាក៏ប៉ុន្តែវាជាសាច់លេជាសាច់លេមិនមែនជាសាច់គ្រីមមានរបៀបសាច់ម្សៅស្អិតណាក៏ប៉ុន្តែជាសាច់លេក៏ប៉ុន្តែលាបទៅសក៏ប៉ុន្តែត្រូវប្រើការពីកម្ដៅថ្ងៃពីក្នុងដូចគ្នាណាគេហៅ tone up ចា7ដុល្លារកន្លះដូចគ្នាអ្នកខ្លះចូលចិត្តគីឡូអីសគីឡូប្រើនេះចាអត់មានជាតិអត់មានជាតិ BB cream ចាតោះយើងចូលដល់ឈុតឈុតឈុតតែម្ដងចាយើងចូលដល់ឈុតឈុតគឺឈុតនេះសម្រាប់មុខស 3W Clinic មួយឈុតនេះគឺតម្លៃត្រឹមតែចាអឺមួយឈុតនេះតម្លៃត្រឹមតែ25ដុល្លារតែប៉ុណ្ណោះចា20អូ22ដុល្លារតែប៉ុណ្ណោះពពួក 3W Clinic Collagen White ជួយធ្វើឲ្យស្បែកមុខសស្អាតមករលោងមានមាន serum ទឹក action នៅក្នុងនេះក៏ដូចជា cream នៅក្នុងនេះផងដែរចានេះមួយឈុតនេះប្រើបានឡើង4 5ខែចា តាម22ដុល្លារឯងចាជាមួយនឹងពពួក 3W Clinic ដូចគ្នាគឺជាពពួក collagen ពពួក collagen នេះគឺជួយបន្តឹងស្បែកមុខធ្វើឲ្យស្បែកមុខបាត់រលុយបាត់ជាំធ្វើឲ្យស្បែកមុខសស្អាតម៉ត់រលោងជួយផ្ដល់ជាតិ collagen ក្មេងជាងវ័យចាមួយឈុតនេះដូចគ្នាចាតម្លៃត្រឹមតែ22ដុល្លារដូចគ្នាមួយឈុតនេះប្រើបាន3ទៅ4ខែណាចាមួយឈុតនេះអ្នកដែលគាត់ចង់ចំណេញទិញជាឈុតឈុតចេះចំណេញហើយធូរថ្លៃទៀតចានេះជាមួយនឹងឈុតរបស់ក្រុមហ៊ុន Corona SSO និង SAO វារៀង premium ជាងគេបន្តិចដោយសារតម្លៃវារៀងថ្លៃជាងគេដែរចា25ដុល្លារខុសតែគ្នា3ដុល្លារក៏ប៉ុន្តែវាមាន cream និងមាន serum ទឹក action នៅក្នុងនេះណាចាហើយជួយបើបន្តឹងស្បែកមុខជួយស្បែកមុខសម៉ត់រលោងបែររយបាត់ជាប់នេះចាមួយឈុតនេះ25ដុល្លារគឺអឺជីមកគឺលក្ខណៈស្អាតតែម្ដងធ្វើឲ្យស្បែកមុខស្អាតហើយការវេចខ្ចប់របស់គេក៏ស្អាតដែរចា25ណាចានេះគឺជាឈុតដែលថាអូបើយើងមិនដែរឲ្យដាច់ស្តុកតែដោយសារវាល្អហើយវាថ្លៃចាមួយសែននេះចាគឺមានអានេះយើងយកទៅខេត្តបានដូចគ្នាពន្ទូចពន្ទូចនេះហើយនឹង cream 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 សេរ៉ូមសេរ៉ូមអញ្ចឹងយើងប្រើតែសេរ៉ូម cream ហើយប្រើការពីក្រៅថ្ងៃមកចាហើយអានេះគឺយើងអាចយកទៅខាតយកទៅអីបានណាចាពពួកទឹកខ្មុំអញ្ចឹងមុខសម្រាប់មុខរោមុខក្រហមមុខស្ដើងឲ្យប្រើបានជួយអាចដូចជាំជួយធ្វើឲ្យស្បែកមុខសដោយសារវាអឺផ្សំចេញពីឫសឈើទាំងអស់ណាគឺជាឈុតទឹកខ្មុំណាហើយតម្លៃរបស់វាគឺសមរម្យដែរយើងប្រើបានយូរដូចគ្នាតម្លៃរបស់វាគឺ25ដុល្លារដូចគ្នាក៏ប៉ុន្តែមុខរបៀបថាមុខទឹកស្បែកមុខខ្សោយប្រើបានល្អខ្លាំងមែនតើចាតោះថ្មីមកក្រេ3ដុល្លារ3ដុល្លារចាគឺទៅរើសតាមប្រភេទថ្មីមកបងប្អូនទាំងអស់គ្នាមានអ្នកជក់ប្រៃមានញ៉ាំកាហ្វេមានអ្នកឈាមចានឈាមអីរើស chat ជក់ពេកយើងនឹងធ្វើការប្រាប់ជូនបងប្អូនទាំងអស់គ្នាចាថ្នាំដល់ថ្មី98របស់ក្រេត្រឹមតែ3ដុល្លារទេហើយនេះថ្នាំតម្រោះថ្មីដែលមានជាតិថាជាតិដំបិលមាន menthol អីចាជាតិ menthol ចាតែ3ដុល្លារដូចគ្នាចាហើយនេះសម្រាប់ថ្នាំដល់ថ្មីរបស់អាមេរិកចា7ដុល្លារក៏តែថែមជូនច្រាស់មួយចាអ្នកចង់បានរបស់អាមេរិកយកពួកនេះណា7ដុល្លារថែមច្រាស់មួយចាបំបត្តិបំបត្តិក្លិនមាត់ក៏ដូចជាជួយបញ្ហារកស៊ីថ្មីផ្សេងៗមកលើផលរបស់អាមេរិករៀងថ្លៃជាងគេតែក៏ល្អជាងគេដែរចាអានេះសម្រាប់អ្នកដែលគាត់ជួយចិត្តលឿនថាស្រាវថ្មីគាត់ស្រាវថ្មីប្រើនេះតែគាត់អាសាស្រាវថ្មីអាសានេះអារបៀបថាអត់មានចិត្តអឺឥឡូវបងប្អូនទាំងអស់គ្នាចូលដល់ទឹកអប់ចា brand original ហើយធូរធូរថ្លៃដល់ចង់ថារដូវកាលឥឡូវហ្នឹងសេដ្ឋកិច្ចធ្លាក់ពិបាករកលុយទាំងអស់គ្នាអញ្ចឹងមិនទៅឌីស្គាល់ channel អីទេយើងប្រើទៅអាថ្លៃថ្លៃហ្នឹងប្រើពេលកម្មវិធីធំធំចូលមង្គលការចូលអីតែប្រចាំថ្ងៃនេះទៅរៀនមកហាងមកអីចាយើងប្រើជាមួយនឹងពពួកការតាទៅធូរថ្លៃហើយក៏អូបដូចគ្នាបងប្អូនអើយចាអានេះតែ9រៀលជូបសនេះគឺមានតែដាច់ទេចាគឺក៏អូបឈ្ងុយហ្មងចាហើយអានេះ8ដុល្លារចាពពួកការតាដូចគ្នា pink ចាឆាឆាឆាង pink ចាហើយពពួកនេះបោះប្រុសចាទូចនេះគឺតម្លៃត្រឹមតែ6រៀលទេហើយបើចង់សាកក្លិនមកហាងមួយតាមរបស់យើងផ្លូវស្តុបសំណង12ឈិងក្រាសាំងតូតាល់មកមកសាកក្លិនមកយើងមាន tester ឲ្យទាំងអស់តែបើសិនជាទុកចិត្តសម្រាប់ការយើងដាក់ឲ្យហើយគឺយើងដាក់ក្លិនផ្អែមផ្អែមព្រោះក្លិនវាស្រៀងស្រៀងគ្នាខុសគ្នាតិចតិចតិចទេទាំងអស់ស្រីភាគច្រើនក្លិនផ្អែមតែទាំងអស់ប្រុសគឺក្លិនរបៀបពួក blue channel អីអញ្ចឹងណាអានេះដូចគ្នាប្រអប់ទាំងអស់ស្រីក្លិនផ្កាគឺក៏អូបឈ្ងុយដូចគ្នាចាពួក Garata ដូចគ្នាចាគឺតែ8ដុល្លារទេបងប្អូនទាំងអស់គ្នាចាចាឲ្យសម្រាប់នេះទាំងអស់បោះប្រុសតាត្រឹមតែ8ដុល្លារទេចាលីចាលីនេះគឺ sport អាលី sport នេះគឺក៏អូបដូច Chanel sport ចឹងចា blue ចា blue D ចា blue D របស់ Garata ដូចគ្នាតម្លៃត្រឹមតែ8ដុល្លារទេចាហើយអានេះចាបកស្វែកចាស្វែកនេះគឺតែចា8ដុល្លារដូចគ្នាពេញចិត្តរូបមួយណាប្រុសស្អាតមួយណាពណ៌មួយណាចាធ្វើការតម្លាក់លេខយកជាសា screenshot chat ចុច page អូយអ្នកលក់នេះនិយាយច្រើនពេលឡើងទលេតឡើងអស់ចាតោះចូលដល់ចុងក្រោយណាបងប្អូនចាចុងក្រោយនេះគឺថាម៉ាស់នេះគឺល្អខ្លាំងមែនតើចាម៉ាស់នេះគឺល្អខ្លាំងមែនតើបងប្អូននេះទៀតបកម៉ាស់ឲ្យមើលម៉ាស់នេះគឺយើងលក្ខណៈជីវិតចេញសេរីថ្មីជាគ្រាប់គ្រាប់ត្រីពងត្រីពងត្រីមួយគ្រាប់មួយគ្រាប់ចេះបិទគេងបានអញ្ចឹងយើងបាត់អាម៉ាស់នេះពីក្នុងហើយបិទម៉ាស់នេះពីលើក៏បានបិទទៅទេបែងចែកពីគ្នាក៏បានដែរគឺល្អប្រើខ្លាំងមែនតើមកបកទាំងអស់គ្នាសំខាន់មកប្រអប់នេះមានរហូតដល់30គ្រាប់តម្លៃត្រឹមតែ12ដុល្លារកន្លះទេហើយថែមលេមួយទៀតណាវ៉ាវរ៉ូណាមានចាមានមុននៅមួយទីតាចា12ដុល្លារបាន30គ្រាប់ហើយអឺថែមលេជូនមកប្រអប់ទៀតតឥឡូវយើងបកម៉ាស់ជូនណាអានេះ12ដុល្លារណាអូយនេះលក់ដាច់ដាច់ឡើងអស់ស្តុកអាពណ៌កាឈូកហើយនេះស្អសម្រាប់ស្បែកមុខរ៉ូស្បែកមុខអាឡែស៊ីស្បែកមុខទូទៅអីប្រើបានទាំងអស់អ្នកមុខមុនអ្នកមុខអីប្រើបានណាពណ៌ខៀវនេះចាសំខាន់ថែមជូនជាមួយនឹងលេទីមកនេះលេនេះមិនយកស្អាតទេណាអានេះលេនេះ អានេះលេ តោះ បើ បិទក្បាលបាទ បាត់គូ បិទគូ បាត់ក្បាល ប្តីគេចិត្តកាយណាចង់ដៃចង់ដៃ ជំរាបសួរបងប្អូនទាំងអស់គ្នាចាបងមកចូលមកដល់សូមធ្វើការ comment ជួយ like share ខ្ញុំម្នាក់មួយសិនណាចាថ្ងៃនេះគឺខ្ញុំមកដាក់ promotion 50%នៅក្នុងការ live ទៀតហើយអញ្ចឹងសម្រាប់បងបងដែលចង់បាន promotion ពិសេសចាជាមួយនឹងឈុតមុខបងប្អូនចាចូលមកដល់គឺធ្វើការ comment ចាឈុតមុខឬមួយក៏ទឹកអប់ឯងខ្ញុំមានច្រើនណាស់ណាបងប្អូនណាចាអញ្ចឹងអាចធ្វើការ comment នៅក្នុងការ live នេះបានបងបងណាចាអញ្ចឹងចូលមកដល់សម្រាប់បងបងដែលចង់បាន promotion អីគឺអាចធ្វើការ comment បានបងប្អូនណាចាគឺអាចធ្វើការ comment បានបងប្អូនខ្ញុំចូលមកដល់គឺខ្ញុំសូមដាក់ promotion ជាមួយនឹងលេដោះលេលេខ្លួនណាចាជាមួយនឹងសាប៊ូដោះខ្លួនចាមួយទីតាមរបស់យើងបងប្អូនចាល្អខ្លាំងណាល្អខ្លាំងមែនតើបងបងខ្លះក៏អត់សូវចេះប្រើសាប៊ូដោះខ្លួនអ្នកខ្លះណាចាដោយសារគាត់ថាសាប៊ូដោះខ្លួនពេលដែលលាងទៅវាវាវានៅល្អល្អនៅលើស្បែកចាក៏ប៉ុន្តែសម្រាប់សាប៊ូដោះខ្លួនចានេះប៉បតៃមេឃរបស់មួយទីតានេះធានាជូនមកបងប្អូនចា លាងទៅគឺជ្រះកែល្អអត់មាននៅល្អល្អនៅលើស្បែកខ្ញុំធានាព្រោះដោយសារខ្ញុំប្រើរាល់ថ្ងៃបងប្អូនណាចាចំណោះច្រើនប្រើបានយូរហើយពពុះច្រើនពពុះរបស់គេចេញមកគឺម៉ត់អូនិយាយទៅគឺល្អមែនតើសម្រាប់សាប៊ូដោះខ្លួនរបស់យើងណាចាអញ្ចឹងយើងមានជាមួយនឹងសាប៊ូដោះខ្លួនជាមួយនឹងលេលាបខ្លួនបងប្អូនចាសម្រាប់អ្នកគាត់ចង់បានជាមួយនឹងជាប្រភេទលេសុទ្ធៗទៅដោះគោបងប្អូនណាចាដូចខ្ញុំអញ្ចឹងខ្ញុំប្រើតែលេមួយទីតាបងបងចាបងបងចាអញ្ចឹងគឺសម្រាប់ អ្នកដែលគាត់លក្ខណៈថាអត់សូវមានពេលឃ្លុំអីយើងលាបលេលាយក៏អត់សូវដែរចាអញ្ចឹងចានេះលាបលាបជាមួយនឹងលេសុតសុតរបស់មួយតានេះជាមួយនឹងខ្ញុំខ្ញុំលាបដូចគ្នាដែរបងប្អូនល្អហើយបើសិនជាបងបងប្រើជាឈុតណាចាមានលេមានសាប៊ូរបស់គេនេះគឺរត់តែល្អបងបងចាហើយលេរបស់យើងនេះបើសិនជាបងលាបឃ្លុំណាលាបឃ្លុំអាសាស្កាប់អាសានេះបងប្អូនអាសាឃ្លុំអីគឺសបងបងស្អាតសឲ្យស្បែករបស់យើងគឺស្អាតសបែប របៀបបែបធម្មជាតិមិនមែនសបែបស្ដើងអីណាអត់ទេចាចេញមកគឺស្បែកសម៉ត់ខៃហើយបំបត្តិជាមួយនឹងស្បែកកតួរលមចាជាមួយនឹងចាអឺស្បែកស្ងួតគឺវាជួយផ្ដល់សំណើមដល់ស្បែកបងប្អូនចាឲ្យថែរក្សាស្បែកណាចាអញ្ចឹងតោះសម្រាប់បងប្អូនដែលគាត់ចង់បានជាឈុតចាមានលេជាមួយនឹងសាប៊ូដោះខ្លួនចាមួយឈុតរបស់គេគឺខ្ញុំលក់ជូនត្រឹមតែចា10ដុល្លារតែប៉ុណ្ណោះតែបើសិនជាបងថាបងចង់សាកសិនណាចា ចង់សាកតែលេឬមួយក៏ចង់ប្រើតែសាប៊ូសិនក៏បានដែរចាគឺខ្ញុំលក់រាយរាយជូនបងចាម្ដងគឺត្រឹមតែ5ដុល្លារតែប៉ុណ្ណោះណាមកបងអាចធ្វើការទម្លាក់លេខទូរស័ព្ទយកបាននៅក្នុងការ live សម្រាប់ promotion នេះចាឈុតលេសាប៊ូដោះខ្លួនចាបោះមុខទីតារបស់យើងចាធានាថាល្អបងចាទាំងលេទាំងសាប៊ូចាព្រោះខ្ញុំប្រើទាំងឈុតមកចាអញ្ចឹងបើសិនជាចង់ឃើញទស្សនភាពបងប្រើជាឈុតបងល្អណាចាអាចតម្លាក់លេខយកបាន ហើយខ្ញុំក៏មានជាប្រភេទលេសុទ្ធៗរបស់ការ៉េបងប្អូនចាលេទឹកដោះគោនេះដែរចាគឺអឺអានេះតម្លៃរបស់គេ15បងចា15ខ្ញុំចុះនៅក្នុងកាឡាយចាចុះឲ្យនៅសល់10ដុល្លារបងប្អូនអានេះតម្លៃវាថ្លៃចាអញ្ចឹងគឺបើសិនជាបងចង់បានអាចយកបានតែបើសិនជាចង់បានតម្លៃរៀងធូរទេគឺបងយកចាប្រេមួយតារបស់យើងយកទៅប្រើទៅបងចាល្អដូចគ្នាចាអញ្ចឹងចាអានេះចំណុះធំធំមកប្រើបានយូរចំណេញមកបងណា ចាអាចតម្លាក់លេខយកបានសម្រាប់អ្នកចង់ប្រើជាប្រភេទលេសុទ្ធៗឬមួយក៏ចង់បានឈុតសាប៊ូព្រោះខ្ញុំមានដែរចាអាចតម្លាក់លេខយកបានហើយនេះបងប្អូនចាអានេះអានេះគឺសាប៊ូសាប៊ូចាទៅដល់គោបងប្អូនចាទូចទេចាអានេះតម្លៃរបស់វាគឺខ្ញុំលក់ជូនបងត្រឹមតែ7ដុល្លារកន្លះឯងចា12ដុល្លារចុះឲ្យនៅសល់7ដុល្លារកន្លះបងអានេះជាប្រភេទអាទូចចាចំណុះវិញទូចក៏ប៉ុន្តែចំណុះទូចរបស់គេនេះក៏ច្រើនដែរបងប្អូនចាដបធំហើយឡើងក៏ពីងពីងហ្មងចា អញ្ចឹងអានេះសាប៊ូដោះខ្លួនតម្លៃខ្ញុំលក់ជូនបង7ដុល្លារកន្លះណាចង់បានអាធំក៏ខ្ញុំមានចង់បានអាទូចក៏ខ្ញុំមានដែរអាចតម្លាក់លេខទូរស័ព្ទយកបានណាបងប្អូនចាអាចតម្លាក់លេខយកបានតបងបងចាចូលដល់ជាមួយនឹងសាប៊ូកក់សក់វិញម្ដងចានិយាយទៅគឺខ្ញុំលើកមកមកមុខមកមុខហ្មងចាតបមកវិញខ្ញុំចូលទៅផ្សេងទៀតបងបងចាដើម្បីបងបងដែលគាត់មើលក្នុងការ live គឺស្រួលបងប្អូនចាស្រួលចាតោះបងអើយអានេះជាប្រភេទសាប៊ូកក់សក់ organic ចាកក់សម្រាប់អ្នកគាត់ចិត្តហាត់ប្រាណរាល់ថ្ងៃហ៎បងចាបែកញើសក្បាលចាដែលត្រូវកក់សក់ជាប្រចាំរាល់ថ្ងៃហ្មងគឺបងអាចជ្រើសរើសជាមួយនឹងសាប៊ូកក់សក់នេះបានណាចាជាប្រភេទ organic កក់ធានាជូនថាអត់មានអឺយើងកក់រាល់ថ្ងៃឯងចាអត់មានប៉ះពាល់ដល់ស្បែកក្បាលឬមួយក៏សក់អីព្រោះដោយសារនេះគឺគេធ្វើតម្រូវឲ្យយើងកក់រាល់ថ្ងៃបានសម្រាប់អ្នកមានផ្ទៃពោះក៏អាចកក់បានដែរពួកនេះគឺវា organic ហ្មងបងវាមានជាតិគីមីអាជាតិអឺ ព្យាបាលអីទេចាកក់ទៅគឺវាធ្វើឲ្យសក់របស់យើងទន់ចាបាត់ជាមួយនឹងអឺចាអឺប្រេងបងប្អូនចាប្រេងចាដែលយើងបាច់ញើសយើងអីហ្នឹងចាហើយធ្វើឲ្យសក់របស់យើងទន់បងប្អូនតែប៉ុណ្្នឹងឯងតែបើសិនជាសួរថាវាព្យាបាលអីអត់គឺអត់ទេបងប្អូនចាព្រោះវា organic ណាអញ្ចឹងតោះអានេះអឺអឺចាតម្លៃរបស់គេចាមួយដបតម្លៃ15ដុល្លារបងប្អូនចាតម្លៃរបស់គេមួយដបតម្លៃ15ដុល្លារសម្រាប់បងប្អូនអ្នកដែលគាត់តម្លាក់លេខយកនៅក្នុងកាឡាឥឡូវណាចាខ្ញុំលក់ជូនបងបើសិនជាយកមួយដបខ្ញុំចុះហើយ15ចុះដុល្លារចុះហើយនៅសល់8ដុល្លារតែបើសិនជាបងថាបងចង់ប្រើជាឈុតចាបងជឿខ្ញុំទៅបើសិនជាបងទិញហើយបងទិញជាឈុតចំណេញហើយវាឃើញប្រសិទ្ធភាពលឿនបងប្អូនចាបើសិនជាបងចង់បានជាឈុតចាគឺរឹតតែពិសេសសម្រាប់ promotion ចា1 8ដុល្លារតែបើសិនជាបងយកជាឈុតណាខ្ញុំលក់ជូនបងមួយឈុតតម្លៃត្រឹមតែ15ដុល្លារគឺបងបានជាមួយនឹងកក់ហើយនឹងបតុនចាប្រើបានយូរបងពោធិសាពួកនេះចំណងធំធំមកបងប្អូនចាពួកនេះចំណងធំធំណាស់ណាអាចតម្លាក់លេខយកបានណាតោះអឺខ្ញុំមានជាមួយនឹងប្រភេទសាប៊ូកាក់សក់មួយទៀតបងសម្រាប់សាប៊ូកាក់សក់ខ្ញុំមានច្រើនប្រភេទហើយទៅតាមប្រភេទសក់បងប្អូនចាអញ្ចឹងនៅអានេះអញ្ចឹងគឺសម្រាប់កក់សម្រាប់សក់អ្នកដែលគាត់សក់ខូចសុំទោសបងប្អូនអានេះគឺសម្រាប់អ្នកគាត់លមងកែចាកមអីហ្នឹងចាសក់ជ្រូកបាយចង់គឺបងអាចកក់ជាមួយនឹងនេះបានណាចាតម្លៃរបស់គេបើសិនជាបងយកមកដប10មកដប18ចុះនៅក្នុងកាឡាយចានៅសល់មកដប10ដុល្លារតែបើសិនជាបងយកជាឈុតមានកក់និងបតុនចាខ្ញុំគិតជូនបងតម្លៃតែ18ឯងចាគឺបានកក់ជាមួយនឹងបតុនហ្មងចាអញ្ចឹងគឺអានេះគឺវាព្យាបាលចាបំបត្តិសក់ជ្រុះបំបត្តិចាលមងកែចាបាយចង់អីហ្នឹងចាគឺអាចកក់បានបងប្អូនណាចាចំណោះច្រើនច្រើនកក់បានយូរបងប្អូនហើយល្អចាល្អប្រើខ្លាំងអាចតម្លាក់លេខយកបានណាតោះចាខ្ញុំមានមួយទៀតអានេះដូចគ្នាបង brand មួយគ្នាគ្រាន់ថានេះគឺវាព្យាបាលសម្រាប់អ្នកគាត់សក់ខូចណាជាបាសម្រាប់អ្នកដែលគាត់សក់ខូចដែលសារអឺដែលសារបងចាលេងពណ៌សក់ច្រើនឬមួយក៏បងអត់សក់ច្រើនណាចាគឺបងអាចយកបានចាជាមួយនឹងចាអានេះចាពណ៌លឿងនេះបងប្អូនតម្លៃរបស់គេដូចគ្នាមួយឈុតខ្ញុំលក់ជូនបងតម្លៃតែ18ឯងមានកក់ជាមួយនឹងបតុនអានេះសម្រាប់ជាបានអ្នកគាត់សក់ខូចដែលសារលេងពណ៌សក់ច្រើនដែលសារអត់សក់ច្រើននិយាយទៅគឺជាបានសម្រាប់សក់ខូចឲ្យត្រឡប់មកដូចដើមវិញណាបងបងណាចាអាចតម្លាក់លេខយកបានចាសម្រាប់សាប៊ូកាក់សក់គឺខ្ញុំមានរហូតទៅដល់3ប្រភេទចាទៅតាមប្រភេទស្បែកប្រភេទសក់ចាបងប្អូនចាអញ្ចឹងសម្រាប់បងប្អូនដែលគាត់មានបញ្ហាសក់មួយណាគឺអាចយកបានណាតោះចា OK ខ្ញុំតទៅមុខទៀតបងប្អូនណាចង់បានជាមួយនឹងអីគឺធ្វើការ comment បានបងប្អូនខ្ញុំសូមដាក់ promotion ជាមួយនឹងចាសេរ៉ូមវិញម្ដងចាខ្ញុំសូមដាក់ promotion សេរ៉ូមសាំញ៉ាំចាសេរ៉ូមសាំញ៉ាំបងប្អូនខ្ញុំបញ្ជាក់បន្តិចណាសេរ៉ូមសាំញ៉ាំគឺ delay របស់វាគឺវាដល់នៅខែ10ដូចជាថ្ងៃខែ10ថ្ងៃ30ចាអញ្ចឹងបានន័យថាវានៅសល់ឡើងហ្មងគាត់ថា4 5ខែទៀតដល់បងប្អូនចាអញ្ចឹងបងប្អូនអ្នកដែលគាត់ទិញបានតម្លៃនេះគឺបានតម្លៃពិសេសដែរមិនដែលធ្លាប់មានពីមុនមកណាបងបងបងមើលអា tester នេះគឺអស់ហ្មងចានេះខ្ញុំប្រើអស់ឲ្យបងប្អូនចាអញ្ចឹងសេរ៉ូមសាំញ៉ាំចាគឺប្រើបានមុខទូទៅសម្រាប់ធ្វើមុខសបំបែរជាប់បងប្អូនណាចាប្រើបានមុខទូទៅអ្នកមុខមុនក៏ប្រើបានអ្នកមុខធម្មតាក៏ប្រើបានដែរសម្រាប់ធ្វើមុខសឲ្យបែរជាប់ចាអញ្ចឹងតោះបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំសូមដាក់ promotion ជាឈុតរបស់វាជា3ដបចែកហ្មងណាចាបងយកទៅចំណេញបងប្អូនណាចា3ដបបងបង3ដបរបស់គេអត់ដងគឺខ្ញុំលក់តម្លៃ40រៀលជាងណាក៏ប៉ុន្តែឥឡូវនេះសម្រាប់បងបងអ្នកដែលគាត់តម្លាក់លេខយកនៅក្នុងម៉ោង live ចា3ដបនេះគឺខ្ញុំលក់ជូនបងតម្លៃត្រឹមតែចា25ដុល្លារតែប៉ុណ្ណោះបងទិញបានតែនៅក្នុងម៉ោង live ទេសម្រាប់សេរ៉ូមសាំញ៉ាំណាសម្រាប់ធ្វើឲ្យមុខសបងបែករួចជាំចាល្អប្រើខ្លាំងបងប្អូនចាប្រើបានទាំងអស់ចាទាំងបរិនារីភេទទី3និយាយទៅប្រើបានទាំងអស់ហើយគឺល្អប្រើពិតពិតតែដោយសារតែវាវាចិត្តដល់តលេចាតលេរបស់វាខែ10ថ្ងៃ30អញ្ចឹងគឺយើងនៅសល់តិចដែរនៅក្នុង stock អញ្ចឹងគឺយើង clear ដើម្បីយើងចូល stock ថ្មីបងប្អូនណាចាអញ្ចឹងសម្រាប់បងប្អូនដែលគាត់យកអាចយកបានណាចាជាមួយនឹងសេរ៉ូមសាំញ៉ាំចា3ដបខ្ញុំគិតជួយមកតម្លៃតែ20ដុល្លារបងអត់យកទេស្ដាយក្រោយណាខ្ញុំបញ្ជាក់ហើយព្រោះដោយសារអត់ដែរមានតម្លៃហ្នឹងទេបងបងចាអត់ដែរមានតម្លៃហ្នឹងទេបងប្អូនចាអញ្ចឹងអាចធ្វើការទម្លាក់លេខយកបានណាតោះបងបងអើយខ្ញុំដាក់ promotion ជាមួយនឹងសេរ៉ូមចាអានេះគឺយើងមានពីរប្រភេទដូចគ្នា brand មួយគ្នាបងតែយើងមានពីរប្រភេទដបគឺធំធំខ្លាំងណាស់បងប្អូនហើយខ្ញុំនិយាយមែនណាចំណាយលុយតិចតែបានអីវ៉ាន់ល្អគុណភាពល្អហើយប្រើបានយូរខែចាដូចនេះអញ្ចឹងសម្រាប់អ្នកចង់បានមុខសភ្លឺថ្លាចាគឺបងយកជាមួយនឹងចាពណ៌សចាត្បូងពេជ្រនេះចាសម្រាប់ធ្វើមុខសភ្លឺថ្លាបែរជាប់ចាអឺចំណោះរបស់គេឡើងចា150 ml ចាសម្រាប់ធ្វើឲ្យមុខសមបែរដូចជាំចាតម្លៃរបស់គេ25ដុល្លារថ្ងៃនេះគឺខ្ញុំចុះ50%នៅសល់ត្រឹមតែ12ដុល្លារកន្លះជូនបងឯងសម្រាប់សេរ៉ូមត្បូងពេជ្រណាចា brand របស់ 3W Clinic បងប្អូនចារបស់កូរ៉េចាអាចតម្លាក់លេខទូរស័ព្ទយកបានណាតោះហើយបើសិនជាអ្នកដែលគាត់មុខស្ដើងសរសៃក្រហមមកយកជាមួយនឹងចា 24K នេះបានចាយិនសិននេះបានសម្រាប់អ្នកមុខស្ដើងសរសៃក្រហមចាអញ្ចឹងចាយើងមានពីរប្រភេទហ្នឹងអញ្ចឹងមកបងដែលអ៊ុយស្មាតទុកព្រះអង្គអ្នកដែលគាត់មានបញ្ហាមួយណាចាគឺគាត់អាចយកបានចាអាចយកទៅតាមប្រភេទស្បែកមុខបានចាអញ្ចឹងគិតជូនបងតម្លៃត្រឹមតែ12ដុល្លារកន្លះហើយណាខ្ញុំគិត50%ជូនណាបងប្អូនចានិយាយទៅគឺខ្ញុំលើកលឿនលឿននេះអញ្ចឹងមកបងត្រូវការជាមួយនឹងមួយណាអាចធ្វើការកំណត់បានបងប្អូនណាចាខ្ញុំលើកលឿនលឿនទៅឯបងបងចាអញ្ចឹងយើងចូលដល់ជាមួយនឹងប្រភេទចាសេរ៉ូមចា Corona ចា Corona SHO របស់កូរ៉េសតដូចគ្នាណាបងប្អូនយើងមានពីរប្រភេទដូចគ្នានេះគេមានគូគូរបស់គេចាហើយមានទៅតាមប្រភេទស្បែកមុខបងប្អូនចាអញ្ចឹងដូចពណ៌ស្វាយនេះអញ្ចឹងគឺសម្រាប់ធ្វើឲ្យមុខចាអ្នកគាត់មុខអ្នកមុខស្ដើងចាហើយនឹងអ្នកមុខអាឡែស៊ីអីចាបងអាចប្រើបានអានេះគឺតម្លៃរបស់គេ25ថ្ងៃនេះខ្ញុំចុះ50%នៅសល់12ដុល្លារកន្លះជាបានសម្រាប់អ្នកគាត់មុខស្ដើងចាអាចរើជាំចាអាឡែស៊ីអីគឺប្រើបានបងប្អូនចាតម្លៃគិតជូនបងត្រឹមតែចា12ដុល្លារកន្លះឯងចាតែបើសិនជាបងចង់បានជាមួយនឹងមុខសគីឡូបងប្អូនបងអាចយកជាមួយនឹងចាអានេះបានចាស្រោមការកលាបនេះបានបងប្អូនណាចាសម្រាប់ធ្វើមុខសហើយគីឡូបងប្អូនចានេះខ្ញុំអានេះថ្មីចាថ្មីហ្មងខ្ញុំមានរបស់ខ្ញុំប្រើអស់ហើយបងប្អូនចានេះអានេះរបស់ខ្ញុំប្រើអស់ហើយបងប្អូននេះខ្ញុំប្រើមិនមែនតបអស់មួយដបនឹងខ្ញុំប្រើអស់5 6ដបហើយខ្ញុំប្រើយូរហើយបងចាអញ្ចឹងគឺល្អប្រើអានេះរបស់ខ្ញុំប្រើផ្ទាល់ហ្មងចាខ្ញុំខ្ញុំបោះចោលដបអស់ហើយម្លងប្រហែលដបចាទុកនឹកឃើញទុកបងប្អូនចាអញ្ចឹងតាអានេះវិញគឺចាសម្រាប់ធ្វើមុខសបបែរដូចចង់1គីឡូចឹងសម្រាប់អ្នកគាត់ចង់បានមុខគីឡូគីឡូបងប្អូននេះមុខខ្ញុំអញ្ចឹងសបល់ខ្ញុំស្អែកមែនទេក៏ប៉ុន្តែមុខពេលប្រើហ្នឹងទៅមុខយើងវាគីឡូបងប្អូនចាចេញមកគីឡូគីឡូចាមិនគីឡូពេកអីក៏ប៉ុន្តែមើលមកបែបស្អាតភ្លឺថ្លាហ្មងនិយាយទៅចាតោះថ្លៃរបស់របស់គេ25ថ្ងៃនេះ50%នៅសល់12ដុល្លារកន្លះដូចគ្នាចាអ្នកគាត់យកអាចយកបានសម្រាប់ធ្វើឲ្យសគីឡូចាពណ៌ខ្មៅនេះសម្រាប់អ្នកគាត់មុខស្ដើងអលស៊ីអីប្រើបានចា12ដុល្លារកន្លះដូចគ្នាបងប្អូនណា12ដុល្លារកន្លះដូចគ្នាចាស្រូបោះកូរ៉េសុតណាបង brand SEO Corona ល្បីចានៅកូរ៉េចាបងបងអាចតម្លាក់លេខយកបានណាតាបងអើយចូលដល់ស្រោមយិនសិនស្រោមយិនសិនគឺព្យាបាលសម្រាប់អ្នកគាត់មុខស្ដើងតសៃក្រហមអ្នកដែលគាត់ប្រើផលិតផលខុសណាចាប្រើផលិតផលខុសណាចង់ធ្វើឲ្យមុខស្ដើងតសៃក្រហមអីហ្នឹងចាបងអាចប្រើជាមួយនឹងស្រោមយិនសិននេះបានចាបំបត្តិចាមុខស្ដើងតសៃក្រហមចាតម្លៃរបស់គេ25ថ្ងៃនេះគឺខ្ញុំចុះជូនបងតម្លៃពិសេសបងតោះខ្ញុំដាក់50%ឲ្យហ្មងតែប៉ុតខ្ញុំត្រូវលក់អានេះខ្ញុំត្រូវលក់15ណាចាតម្លៃ15ណាចាក៏ប៉ុន្តែឥឡូវនេះចា50%ជូនតែបើអត់យកទេក៏អត់ដែរបងប្អូនចាខ្ញុំនិយាយមែនតម្លៃនេះគឺខ្ញុំដាក់ពិសេសហ្នឹងបងប្អូនតែគាត់ធ្លាប់ប្រើជាមួយដឹងហើយពួកនេះខ្ញុំលក់សល់តម្លៃ20ដុល្លារចុះហើយក៏នៅសល់15ដែរតែឥឡូវនេះខ្ញុំបញ្ជាក់ប្រាប់បងប្អូនអញ្ចឹងដោយសារតែខ្ញុំអត់សូវបាន live រាល់ថ្ងៃដូចពីមុនទេមួយអាទិត្យខ្ញុំ live តែម្ដងអីទេអញ្ចឹងគឺខ្ញុំដាក់ពិសេសជូនហ្មងចា50%ចាសង្ឃថាគ្រប់អីវ៉ាន់ទេបងប្អូនចាអញ្ចឹងអត់យកឯងស្ដាយក្រោយតែម្ដងចាបងប្អូនណាបងអើយចូលដល់ស្រោមស៊ីកាសម្រាប់អ្នកគាត់ចង់បានស៊ីកាជាឈុតដែរខ្ញុំមានណាបងប្អូនចាខ្ញុំមានចាអ្នកគាត់ប្រើស៊ីកាឈុតដែរខ្ញុំមានក៏ប៉ុន្តែបើសិនជាបងយកគឺយើងដាក់ជូនបងប្អូនចាឥឡូវសូមលើករីរាយចាសម្រាប់ស៊ីកាគឺយើងមានសេរ៉ូមយើងមាន foam យើងមាន cream យើងមានម៉ាស់យើងមាន toner ចាយើងមានច្រើនបងប្អូនចាតោះហើយមានការពីក្រៅថ្ងៃទៀតសម្រាប់សេរ៉ូមស៊ីកាបងប្អូនសម្រាប់អ្នកគាត់មុខមុនបងប្អូនចាអ្នកមុនចាមុនខ្ទុះធំធំចាមុខរោលលើក៏ប្រើបានដែរចាតម្លៃរបស់គេ25ថ្ងៃនេះខ្ញុំចង់50%នៅសល់12ដុល្លារកន្លះដូចគ្នាពួកនេះអីខ្ញុំសិតតែត្រូវលក់15ដុល្លារតែឥឡូវក៏តម្លៃតែ12ដុល្លារកន្លះឯងចង់សម្រាប់អ្នកគាត់ចង់បានអាចតម្លាក់លេខយកបានណាបងប្រើបានយូរអានេះប្រើបាន2ខែអីយក2ខែ2ខែជាងហើយម្ដងនេះធំបងប្អូនចាចំណងគេធំណាចាចំណង100 ml ចាចឹងគឺគាត់ជូនបងត្រឹមតែចា12ដុល្លារកន្លះ50%ជូនបងសម្រាប់ណាអាចតម្លាក់លេខយកបានបងបាទចាអាចតម្លាក់លេខយកបានបងអើយចូលដល់ជាមួយនឹងសេរ៉ូម SO និងសេរ៉ូម SHO ចាសម្រាប់ពីរនេះគឺជាចាអូចាជាមេខ្លោងមេធំនៅក្នុងហាងហ្មងបងប្អូនចា ល្អប្រើខ្លាំងណាស់ចាពីរហ្នឹងគឺល្អប្រើខ្លាំងទាំងពីរចាបងប្អូនទាំងអស់គ្នាអ្នកដែលគាត់ចង់បានជាមួយនឹងចាមុខសភ្លឺថ្លាមកឲ្យលោមហើយផ្ដល់សំណើមផ្ដល់ជាតិទឹកដល់ស្បែកមុខគ្រប់គ្រាន់ណាចាហើយចាចាអំបាត់យាជ្រួញធ្លាធ្លាក់ចាបងអាចប្រើជាមួយនឹងចា SO ចាឬមួយក៏ SEO ក៏បានដែរចាពីរហ្នឹងគឺវាជួយបតឹងមុខដូចគ្នាបងប្អូនចាអញ្ចឹងដូច SEO អញ្ចឹងគឺវា SO ចាគឺវាធ្វើឲ្យមុខសផ្ដល់សំណើមជាតិទឹកដល់ស្បែកមុខបែបដូចជាប់ណាតម្លៃរបស់គេគឺអឺ55ដុល្លារថ្ងៃនេះគឺខ្ញុំចុះ50%នៅសល់តម្លៃត្រឹមតែ27ដុល្លារកន្លះហើយចាក្នុងមួយអំពូលតិចតួចនេះបងប្អូនចាក្នុងមួយអំពូលតិចតួចនេះគឺបងអាចប្រើបានចា2ថ្ងៃចា2ថ្ងៃបងប្អូននេះចានេះចានេះគឺគេធ្វើជាពពួក refill នេះមកគឺវាល្អបើពីមុនគេធ្វើអាប្រអប់ធំណាចាវារៀងតម្លៃវារៀងថ្លៃបងប្អូនចានេះយើងចំណាយលុយតិចទៅយើងបានប្រើចាគេធ្វើអញ្ចឹងមកល្អណាចាមួយអំពូលទួយរបស់គេនេះគឺបងប្រើបាន2ថ្ងៃណាបងសម្លាញ់ណាចាអញ្ចឹងតម្លៃរបស់គេ55ដុល្លារថ្ងៃនេះខ្ញុំចុះ50%ដូចគ្នាបងបងចា50%ទៀតហើយខ្ញុំនិយាយមែនចាចុះ50%នៅសល់27ដុល្លារកន្លះអាចទម្លាក់លេខយកបានណាបងប្អូនណាចា SHO គឺសម្រាប់ធ្វើឲ្យមុខសចាដូចគ្នាបែរដូចជាំចាអ្នកមុខស្ដើងតសៃក្រហមប្រើបានចាហើយអានេះគឺវាជួយចាបតឹងស្បែកមុខធ្វើឲ្យយើងក្មេងជាងវ័យណាបងប្អូនណាអញ្ចឹងពីរហ្នឹងបើសិនជាបងចង់យកទាំងពីរក៏បានដែរមួយផ្ដល់សំណើមចាធ្វើឲ្យមុខសចាមួយទៀតចាំបែរដូចជាំចាហើយស្ដើងសៃក្រហមហើយចាជួយបន្តឹងស្បែកមុខអញ្ចឹងយកពីរហ្នឹងក៏បានដែរចាពីរហ្នឹងគឺឲ្យយើងប្រើចាអាចប្រើមួយអាទិត្យមួយអាទិត្យមួយមួយអាទិត្យមួយមុខចាមួយអាទិត្យមួយមុខឬមួយក៏មួយថ្ងៃមួយមុខមួយថ្ងៃមួយមុខសេះដូរគ្នាចឹងទៅចាអញ្ចឹងតម្លៃគឺខ្ញុំគិត50%ជូនណាចាមកប្រអប់55ឥឡូវចូលនៅក្នុងមួយឡាញនៅសល់ត្រឹមតែ7ដុល្លារកន្លះឆ្អើ27ដុល្លារកន្លះសុំទោសបងប្អូនចាតម្លៃខ្ញុំខ្លាចគេដដើមខ្ញុំនិយាយចាអ្នកឯងសោះឲ្យឡើងតម្លៃតើបងបងណាចា OK អញ្ចឹងសម្រាប់សេរ៉ូមខ្ញុំលើកត្រឹមប៉ុណ្្នឹងអញ្ចឹងខ្ញុំតទៅមុខទៀតបងប្អូនណាចាខ្ញុំតទៅមុខទៀតអញ្ចឹងសម្រាប់បងបងដែលគាត់ចង់បានសេរ៉ូមមួយណាដែលខ្ញុំលើកមិញគឺអាចទម្លាក់លេខយកបានណាបងប្អូនណាចាខ្ញុំសូមលើកជាប្រភេទគ្រីមលាបមុខបងបងណាចាជាប្រភេទគ្រីមលាបមុខបងសម្លាញ់ចិត្តណាតោះបងអើយសម្រាប់គ្រីមខ្ញុំមានជាមួយនឹងគ្រីម SHO បងប្អូនចាគ្រីម SHO សចាអានេះគឺសម្រាប់ធ្វើមុខសបែរដូចជាប់បងប្អូនចាតម្លៃរបស់គេគឺអឺអឺ25ដុល្លារចាថ្ងៃនេះគឺខ្ញុំជូនចុះជូនមកបងតម្លៃ50%នៅសល់12ដុល្លារកន្លះខ្ញុំបើកសាច់គ្រីមឲ្យមកបងមើលចាខ្ញុំបើកសាច់គ្រីមឲ្យមកបងមើលចាគឺសាច់គ្រីមរបស់គេគឺលក្ខណៈថាចាម៉ត់ខៃដូចទឹកដោះគោអញ្ចឹងណាសាច់គ្រីមរបស់គេគឺថាម៉ត់ខៃដូចទឹកដោះគោអញ្ចឹងបងប្អូនហើយចាហើយលាបទៅគឺថាតុនចាស្រទន់នៅលើស្បែកមុខហ្មងណាចាអញ្ចឹងអានេះតម្លៃរបស់គេគឺចាមកប្រអប់ចា25ថ្ងៃនេះខ្ញុំចុះ50%នៅសល់ត្រឹមតែចាមួយប្រអប់12ដុល្លារជូនបងឯចានៅសល់ត្រឹមតែមួយប្រអប់ចាតម្លៃ12ដុល្លារជូនបងបងឯអញ្ចឹងសម្រាប់បងបងអ្នកដែលគាត់យកគឺអាចធ្វើការតម្លាក់លេខទូរស័ព្ទយកបានជាមួយនឹងចាចាគ្រីមចា SEO បងប្អូនចា12ដុល្លារកន្លះសម្រាប់ធ្វើឲ្យសមបែររួចជាំចាបងបងអាចតម្លាក់លេខយកបានបងអើយខ្ញុំមានគ្រីម SEO មួយទៀតអានេះជាប្រភេទ24ក្រេ 24K ចាគ្រីមចា SEO ដូចគ្នាបងបងមើល packaging របស់គេអូយចាដូចពេជ្រហ្មងនិយាយមែនចាអ្នកខ្ជិលលាបគ្រាន់តែឃើញខ្លងណាអូចាចង់លាបហ្មងនិយាយមែនចាខ្លងស្អាតខ្លាំងចាដូចពេជ្រហ្មងបងប្អូននេះមើលសាច់គ្រីមរបស់គេចេញមកគឺម៉ត់ចាដូចទឹកដោះគោអញ្ចឹងពេលដែលដាក់លើមុខគឺស្រទន់ជាមួយស្បែកមុខហ្មងណាចាអញ្ចឹងសម្រាប់គ្រីមរបស់ SHO 24K នេះគឺសម្រាប់ធ្វើឲ្យមុខសចាដូចគ្នាចាបងបែរឬជាន់អ្នកមុខស្ដើងប្រើបានបងប្អូនចាស្ដើងសរសៃក្រហមប្រើបានចាតម្លៃរបស់គេគឺ25ថ្ងៃនេះខ្ញុំចុះ10 50%ដូចគ្នាចានៅសល់ត្រឹមតែចា12ដុល្លារកន្លះឯងចាអត់យកគឺស្ដាយក្រោយបងប្អូនចាអញ្ចឹងពីរនេះគឺ12ដុល្លារកន្លះដូចគ្នាបងប្អូនណាចាអាពណ៌សនេះសម្រាប់ធ្វើមុខសបែររួចជាំចាហើយពណ៌អឺរៀងរបៀប rose gold នេះគឺសម្រាប់អឺចាអ្នកអ្នកគាត់ចង់បានមុខសដូចគ្នាបែរដូចចំដូចគ្នាតែអ្នកមុខឡើងខ្សែក្រោមក៏ប្រើបានដែរចាអញ្ចឹងមកបងអាចតម្លាក់លេខយកបានណាបោះក្រេសិតបងប្អូនចាបោះកូរ៉េសិតតែម្ដងហើយខ្ញុំមានជាមួយនឹងគ្រីមបោះស៊ីកាបងប្អូនចាគ្រីមស៊ីកាគឺអឺមួយតម្លៃរបស់គេតោះខ្ញុំដាក់ជូនបងជូនបងពិសេសហ្មងអានេះ1.25ថ្ងៃនេះសម្រាប់បងបងអ្នកដែលគាត់តម្លាក់លេខយកនៅក្នុងអនឡាញខ្ញុំក៏ជូនបងនៅសល់តម្លៃ15ដុល្លារអូយបងប្អូនក្លិនក៏អូបខ្លាំងណាស់ ចាសាច់គ្រីមគឺដូចទឹកដោះគោអញ្ចឹងឲ្យក្លិនក៏អូខ្លាំងណាបងប្អូនចាស៊ីកាល្អប្រើខ្លាំងហ៎បងបោះកូរ៉េបងប្អូនទាំងអស់គ្នាគាត់និយាយមែនគឺអ្នកធ្លាប់ប្រើដឹងហើយហើយយើងមានជាឈុតណាចង់បើសិនជាបងចង់ប្រើជាឈុតគឺខ្ញុំមានជាឈុតយើងរៀបជូនបងប្អូនចាអញ្ចឹងបើសិនជាចង់បានរីរាយចង់បានតែគ្រីមឬមួយសេរ៉ូមក៏យើងមានលក់ដែរចាអញ្ចឹងសម្រាប់គ្រីមនេះគឺសម្រាប់ធ្វើឲ្យសដូចគ្នាចាហើយបំបត្តិមុនចាបងប្អូនអ្នកដែលគាត់មានបញ្ហាមុនណាបងប្អូនចាមុនមុនរកគឺប្រើបានតម្លៃគឺគិតជូនមកតម្លៃត្រឹមតែចា15ដុល្លារបងសម្រាប់អឺអឺគ្រីមរបស់ Cica ចា15ដុល្លារជូនបងបងណាចាចង់សម្រាប់បងបងអ្នកដែលគាត់យកគឺអាចអឺតម្លាក់លេខចាទូរស័ព្ទយកបានបងប្អូនចាអាចតម្លាក់លេខទូរស័ព្ទយកបានណាតោះបងខ្ញុំមានជាមួយនឹងគ្រីមចារបស់តៃវ៉ាន់ណាចាគ្រីមរបស់តៃវ៉ាន់បងប្អូនចាអឺគ្រីមរបស់តៃវ៉ាន់នេះគឺយើងអត់អាពេលយប់ហើយយើងនៅតែពេលព្រឹកបងបងណាចាអញ្ចឹងសម្រាប់អាពេលព្រឹកនេះគឺបើសិនជាបងយកតម្លៃរបស់គេ15មកដល់ខ្ញុំលក់10ដុល្លារតែឥឡូវនេះខ្ញុំក៏ជូនបងតម្លៃនេះសល់ត្រឹមតែ7ដុល្លារកន្លះជូនបងឯងចាមកបងយកអាចតម្លាក់លេខយកបានណា7ដុល្លារកន្លះជូននេះបងប្អូនចាអាចតម្លាក់លេខយកបាននេះបងប្អូនចានេះអានេះជាប្រភេទគ្រីមចាការពីកម្ដៅថ្ងៃបងចានេះជាប្រភេទគ្រីមការពីកម្ដៅថ្ងៃហ៎បងចាប្រើពេលព្រឹកឡើងអានេះសាច់របស់គេគឺយើងលាបទៅដូចយើងលាបអឺដូចយើងលាប BB cream នេះអីចឹងបងប្អូនចាចឹងគឺតម្លៃរបស់គេគឺ15ថ្ងៃនេះសម្រាប់បងបងអ្នកដែលគាត់តម្លាក់លេខយកខ្ញុំគាត់ជួយបងតាម7កន្លះឯតោះអាចតម្លាក់លេខយកបានណាជាមួយនឹងចាអឺអឺចាគ្រីមចាតៃវ៉ាន់បងប្អូនលេបពេលព្រឹកឡើងអាយុជាងអស់ហើយបងបងណាចាចឹងបងបងចង់បានអាចតម្លាក់លេខអឺទូរស័ព្ទយកបានណាបងបងចាចង់បានគឺអាចតម្លាក់លេខទូរស័ព្ទយកបានបងបងអើយខ្ញុំដាក់ promotion អា sleeping mask នេះខ្ញុំនៅសល់តែប្រហែលនេះបងឲ្យយើងអស់អាពណ៌កាឈូកឲ្យយើងនៅសល់តែពណ៌បៃតងនេះបងបងចាអានេះប្រើបានយូរខែខ្លាំងចាប្រើបានយូរខែខ្លាំងបងណាចាចាអញ្ចឹងគឺអឺអឺវាជាប្រភេទភ្នែកត្រីហ៎បងប្អូនចាពងត្រីនិងភ្នែកភ្នែកត្រីចាអញ្ចឹងគឺអានេះអឺគឺយើងបាត់យើងចាយើងអាចបិទមួយអាទិត្យអី2ដង3ដងអីចឹងទៅចាអឺហើយចាយើងលាងទឹកចេញទៅអញ្ចឹងមកប្រអប់នេះគឺប្រើបានឡើងយូរខែមែនតើបងប្អូនចាព្រោះដោយសារមួយអាទិត្យអីយើងប្រើតែ2ដង3ដងអីទេចង់និយាយចឹងណាចាអញ្ចឹងគឺល្អប្រើខ្លាំងចាសម្រាប់ sleeping mask នេះគឺអឺអឺល្អប្រើហើយតម្លៃរបស់គេគឺពិសេសបងដោយសារខ្ញុំនៅសល់តែប្រអប់ទេអានេះតម្លៃរបស់គេបើសិនជាបងបងនេះខ្ញុំគាត់ជូនតម្លៃរបស់គេនេះ20រៀលជាងតែបើបងយកឥឡូវខ្ញុំគាត់ជូនតែ10ដុល្លារគាត់ទេតោះចាខ្ញុំគាត់ជូនតែ10ដុល្លារជូនបងឲ្យខ្ញុំដាក់បញ្ចុះតម្លៃពិសេសជូនហ្មង clear stock ដោយសារតែខ្ញុំនៅសល់តែប្រហែលប្រអប់ទេបងប្អូនតោះណាចាជាប្រភេទម៉ាស់ដែលយើងអានឹង sleeping mask ហ្នឹងបានន័យថាយើងបិទយើងអត់បាត់រាល់ថ្ងៃទេមួយអាទិត្យនេះបាត់ត្រឹមតែ2ដង3ដងអីទេចាអញ្ចឹងគឺវាជួយចាបើជាតិពុលចាធ្វើមុខសចាអាចតម្លាក់លេខយកបានបងប្អូនណាចាជួយបឺតជាតិពុលជាតិក្អៅជាតិកខ្វក់ជួយធ្វើមុខសណាចាតម្លៃតែ10ដុល្លារឯងបងចាអត់យកខ្ញុំយកលើហើយចាតាបងបងចាបងបងដែលគាត់គាត់ចង់បានជាមួយនឹងសម្លៃចាជូតមុខណាចា brand របស់ Corona SCO បងប្អូនសម្លៃនេះគឺមានច្រើនស្លឹកមែនតើហើយចំណេញខ្លាំងបងហើយចាបងឲ្យមើលទឹក toner របស់គេច្រើនសលៃគឺក៏មានច្រើនណាស់បងប្អូនចាអញ្ចឹងអានេះតោះសលៃនេះគឺជួយសម្រាប់បំបត្តិស្នាមអាចរយខ្មៅចាសម្បត្តិជ្រួញបងប្អូនចាអឺតម្លៃរបស់គេ25សម្រាប់បងបងអ្នកដែលគាត់តម្លាក់លេខយកឥឡូវនេះក្នុងការ live ណាខ្ញុំគាត់ជូនបងតម្លៃ50%ចាអូសុំទោសបងប្អូនអានេះអត់ដល់50%ទេព្រោះដោយសារអានេះវាវាច្រើនណាចាអញ្ចឹងខ្ញុំគាត់ជូនបងតម្លៃ15ដុល្លារបងតោះ25ចុះនៅសល់15ដុល្លារជាប្រភេទសលៃ toner អានេះគឺយើងមានពីរប្រភេទណាបងយើងមានសម្រាប់អ្នកធុបចង់បានមុខសធម្មតាហើយមានសម្រាប់អ្នកគាត់មុខចាបាត់ចង់បានបាត់ស្នាមចាអាចខ្មៅចាឲ្យបាត់ជ្រួញអាចរយចាបងយកអាពណ៌ខ្មៅនេះចាអាមកពណ៌ខ្មៅនេះចាតែបើសិនជាបងចង់បានមុខសចាផ្ដល់សំណើមចាថែរក្សាមុខចានេះគឺបងយកអាពណ៌នេះបងប្អូនពណ៌ចាពណ៌រត់រៀងរស់ស្គរឈូកនេះចាតម្លៃដូចគ្នាបង25ចុះសល់15ដុល្លារដូចគ្នាអញ្ចឹងគឺយើងមានពីរប្រភេទហ្នឹងបងប្អូនចាយើងមានទៅតាមប្រភេទស្បែកមុខចាមិនមែនចេះតាប្រើចលោកច្រឡំអត់ដឹងលិចកើតបងជើងណាអត់ទេបងបងចាគឺបែងចែកច្បាស់ហាបងប្អូនទាំងអស់គ្នាណាចាអញ្ចឹងគឺបងអាចតម្លាក់លេខយកបានណាតោះតើបងបងអើយចាហើយបងបងចង់បានជាប្រភេទទឹក toner បងប្អូនចាទឹក toner ចានេះគឺប្រភេទទឹក remove បងប្អូនតម្លៃរបស់គេគឺ15ខ្ញុំចង់ឲ្យនៅសល់8ដុល្លារចាទឹក remove បងប្អូនចាធំណាស់បងប្អូនហើយចាចំនួនឡើង500 ml អូចំណេញខ្លាំងបងប្អូនចា អ្នកចောក់ចូលចិត្តជូតមុខចាជូតមុខអីហ្នឹងចាបងអាចយកបានណាតោះតម្លៃគឺខ្ញុំគិតជួយមកតម្លៃត្រឹមតែ8ដុល្លារបងចាទឹក remove make up ណាចា remove ចាអានេះវិញគឺអឺចាជាប្រភេទចា toner បងប្អូនចា toner សម្រាប់អ្នកក៏ស្បែកមុខរោលមុខខ្លាំងបងបងណាចាមុខរោលមុខខ្លាំងបងអាចយកអានេះបានចា brand របស់ Farmstay បងប្អូនតម្លៃរបស់គេ25ថ្ងៃនេះសម្រាប់បងបងអ្នកដែលគាត់យកគឺខ្ញុំចុះជួយមកតម្លៃពិសេសណាចាតម្លៃពិសេសនៅសល់ត្រឹមតែ12ដុល្លារកន្លះឯងចា50%ជូនណា12ដុល្លារកន្លះ50%ជូនបងប្អូនចាជាប្រភេទទឹក toner បងបងចាអាចតម្លាក់លេខទូរស័ព្ទយកបានមកណាតោះចាអាចតម្លាក់លេខទូរស័ព្ទយកបានណាបងប្អូនចាតើបងអើយចង់បានជាមួយនឹងអីបងចង់បានជាមួយនឹងអឺអានេះវិញជាប្រភេទទឹកបាញ់ណាបងប្អូនចាយើងបាញ់អឺយើងអឺបាញ់ remove make up ក៏អឺបាញ់សម្រាប់គាត់ make up ក៏បានឬមួយក៏អត់យើងអត់ make up ក៏បានដែរនេះបាញ់ទៅគឺវាជួយចាផ្ដល់សំណើមដល់ស្បែកមុខបងប្អូនចាផ្ដល់សំណើមដល់ស្បែកមុខចាអញ្ចឹងល្អប្រើខ្លាំងណាស់បងប្អូនចានេះចាបើសិនជាយើង remove make អឺបើសុំចិត្តតែ remove make up សុំតបងប្អូនបើសិនជាយើង make up ចាយើងផាត់មុខណាបាញ់ទៅគឺវាជួយជួយឲ្យអាម្សៅអីហ្នឹងគឺវាជាប់មុខបានល្អចាតែបើសិនជាយើងអត់ផាត់មុខទេគឺយើងបាញ់ធម្មតាបានបងប្អូនចាអញ្ចឹងតោះតម្លៃរបស់គេ18ថ្ងៃនេះចុះ50%នៅសល់9ដុល្លារណា18ចុះ50%នៅសល់9ដុល្លារបងសម្រាប់ចិត្តបេះដូងណាតោះចាខ្ញុំតទៅមុខទៀតបងប្អូនចាអួយបងអើយខ្ញុំមានគ្រីម SHO មួយចាអានេះគឺគ្រីមបំបត្តិមុខជ្រួយបងប្អូនចាខ្ញុំមានគ្រីម SHO គឺបំបត្តិមុខជ្រួយបងប្អូនណាចាបំបត្តិជ្រួយបងប្អូនចាតម្លៃរបស់គេគឺ18នេះខ្ញុំចុះ50%ចានៅសល់9ដុល្លារដូចគ្នាបងប្អូនណាចាគ្រីមចាលាបមុខបងប្អូនចាហើយខ្ញុំមានមួយទៀតចាអឺប្រភេទចាតើបងប្អូនណាចាខ្ញុំមានមួយទៀតជាប្រភេទចាអឺគ្រីមដែរបងបងចាជាប្រភេទគ្រីមដែរចាគ្រីមលាបមុខដែរចាពេលព្រឹកឡើងអាហ្នឹងជាប្រភេទអឺចារបៀបដូចការពីកម្ដៅថ្ងៃអញ្ចឹងបងប្អូនចាលាបពេលព្រឹកឡើងចាវាជួយធ្វើមុខសជួយផ្ដល់ collagen នៅស្បែកមុខរបស់យើងឲ្យគាត់ខ្វះ collagen អីហ្នឹងលាបពេលព្រឹកឡើងល្អខ្លាំងណាចាតោះអញ្ចឹងគឺបងប្អូនទាំងអស់គ្នាចាខ្ញុំលើកចូលដល់ការពីកម្ដៅថ្ងៃបងប្អូនណាការពីកម្ដៅថ្ងៃបងប្អូនតោះថ្ងៃនេះការពីកម្ដៅថ្ងៃខ្ញុំចុះតម្លៃពិសេស50%នៅសល់7ដុល្លារកន្លះទាំងអស់ចាអានេះគឺ7ដុល្លារកន្លះដូចគ្នាបងប្អូនណាចាអឺអឺព្រះអាទិត្យសម្រាប់ធ្វើមុខសហើយអ្នកគាត់មុខមុនមុខខ្លាញ់ប្រើបានណាចាអានេះសាច់គ្រីមរបស់គេលាបទៅគឺវាបែបធម្មជាតិធម្មជាតិវាអត់ឃើញសហើយចាបែបលើសាច់ធម្មជាតិធម្មជាតិចាម៉ត់ចំនួនស្បែកមុខចូលមកអស់ហើយបងប្អូនចាអញ្ចឹង7ដុល្លារកន្លះចាហើយសម្រាប់ដំណក់ទឹកនេះវិញគឺគាត់ធ្វើមក7ដុល្លារកន្លះដូចគ្នាសម្រាប់អ្នកគាត់មុខស្ងួតអត់សូវមានសំណើមអានេះគឺវាជួយផ្ដល់សំណើមចាផ្ដល់សំណើមដល់ស្បែកមុខបងបងអ្នកគាត់យកអាចយកបានណាចាផ្ដល់សំណើមផ្ដល់ជាតិទឹកដល់ស្បែកមុខតម្លៃរបស់គេអឺ15ថ្ងៃនេះចុះ50%នៅសល់7ដុល្លារកន្លះជូនបងដូចគ្នាណាចាអត់យកទេស្ដាយបងប្អូនចាអត់យកទេស្ដាយពុទ្ធសាដាក់ពិសេសជូនណាចាហើយអឺសម្រាប់អ្នកគាត់ចង់បានជាមួយនឹងចាអាសញ្ញារូបពេទ្យនេះខ្ញុំគាត់ជួយបងតម្លៃ8ដុល្លារបងប្អូនចា8ដុល្លារចា8ដុល្លារចាអូយល្អប្រើខ្លាំងណាស់បងប្អូនការពារកម្ដៅថ្ងៃសិតតែ SPF 50បូកបងហ្មងនិយាយមែនល្អសម្រាប់ខែនេះចាក្តៅបងប្អូនចាដូចខ្ញុំចុះខ្ញុំលាបត្រួតគ្នាអីបងបងចាពលិសាអីខ្ញុំជិះម៉ូតូទៅធ្វើការឆ្ងាយដែរអញ្ចឹងជិះម៉ូតូពងពេញក្តៅហ្មងចាម៉ោង2:11នេះគឺកំពុងតែឆេះឆួលហ្មងចាអញ្ចឹងគឺខ្ញុំជិះទៅអញ្ចឹងខ្ញុំត្រូវតែលាបត្រួតអត់បានទេបងប្អូនចាចង់ទេជាប់មុខឡើយចាអញ្ចឹងអានេះ8ដុល្លារជូនបងណាចាសម្រាប់ធម្មតាទូទៅបងប្អូនចាធ្វើមកសមហើយដូចជាប់ចាបងអើយសម្រាប់ការពីក្តៅថ្ងៃស៊ីកាខ្ញុំមានដូចគ្នាគិតជួយបងតម្លៃតោះត7ដុល្លារកន្លះដូចគ្នាតោះខ្ញុំនិយាយមែនតម្លៃពិសេសសាហាវព្រៃផ្សាយហ្មងនេះចាការពីក្តៅថ្ងៃរបស់ស៊ីកាណាចាសម្រាប់អានេះស៊ីកានេះគឺវាបំបត្តិមុនណាបងប្អូនអ្នកមុនអ្នករោលឯងប្រើបានហើយអានេះក៏វាជួយធ្វើមុខសដែរចាអឺខ្ញុំមានជាមួយនឹង BB cream បងប្អូន BB cream ខ្ញុំមានពីរប្រភេទយើងមានអា BB cream ខ្យងនេះជាមួយនឹង BB cream ព្រះអាទិត្យអញ្ចឹងពីរហ្នឹងបងប្អូនចង់បានមួយណាក៏បានដែរចាអឺសម្រាប់អឺតម្លៃរបស់គេគឺខ្ញុំគិតជូនបងតម្លៃធំតែចា7ដុល្លារកន្លះដូចគ្នាបងចាំ7ដុល្លារកន្លះដូចគ្នាចាបងអាចធ្វើការទម្លាក់លេខទូរស័ព្ទយកបានណាតោះចាអាចធ្វើការទម្លាក់លេខយកបានអាអាអាខ្យងនេះសម្រាប់អ្នកមុខស្ងួតចាអាចរយជាប់ហ្នឹងប្រើបានតែបើនេះបើសម្រាប់ មុខទូទៅហ្មងបងប្អូនចាអញ្ចឹងតម្លៃគាត់ជួយមកត្រឹមតែ7ដុល្លារកន្លះហើយចាអត់យកក៏ស្ដាយក្រោយបងខ្ញុំមានជាមួយនឹងគ្រីមលាបភ្នែកណាអ្នកដែលគាត់អឺអឺជ្រួញកតុយភ្នែកចាបានន័យថាកតុយភ្នែករង្វង់ភ្នែកអីហ្នឹងណាចាខ្មៅដក់អីហ្នឹងចាគឺអឺអាចយកបានបងចាគ្រីមភ្នែករបស់ SEO តម្លៃរបស់គេ12ដុល្លារថ្ងៃនេះខ្ញុំចុះ50%ណានៅសល់ត្រឹមតែ6ដុល្លារជូននេះបងចាអត់យកក៏ស្ដាយក្រោយព្រោះសារល្អខ្លាំងហើយតម្លៃឡើង50%ជូនបងចាឡើង50%ជូនណាបងប្អូនចាអានេះវិញគឺគ្រីមដៃបងប្អូនចាគ្រីមដៃនេះខ្ញុំក៏ជូនបងតម្លៃពិសេសហ្មងត្រឹមតែ3ដុល្លារនេះចាគ្រីមលាបដៃធ្វើឲ្យដៃសាឡូនបងប្អូនចាក៏ជូនបងតម្លៃត្រឹមតែចា3ដុល្លារសាឡូននេះមិនបាត់ដៃជ្រួញណាបងប្អូនចាបងបងខ្លះគាត់ជ្រួញអឺ គាត់ជ្រួញចាដៃហ៎បងប្អូនចាអញ្ចឹងគឺនេះគាត់ជ្រួញអាហ្នឹងឯងក៏អាចលាបបានបងប្អូនចាតោះជួយប្រអប់ដៃចាហៅនៅប្រអប់ដៃឃើញចា3ដុល្លារបងខ្ញុំ clear stock ហ្នឹងដោយសារតែខ្ញុំនៅសល់តែប៉ុន្មានណោះចាអញ្ចឹងបងប្អូនយកទៅហើយហ្មងទៅចាOK ខ្ញុំចូលតដល់ផ្សេងទៀតបងបងនេះអញ្ចឹងសម្រាប់ខ្ញុំលើកមិញមានសេរ៉ូមអឺមានសាប៊ូដុសខ្លួនមានលេលាបខ្លួនមានសាប៊ូកក់សក់មានគ្រីមខ្ញុំលើកបានច្រើនអញ្ចឹងបងបងត្រូវការអីអាច comment បានណាតោះ OK អញ្ចឹងខ្ញុំចូលតទៅដល់ម៉ាស់បិទមុខវិញម្ដងបងប្អូនចាសម្រាប់ម៉ាស់នីលកាជាតិទឹកនេះគឺតម្លៃរបស់គេ15ដុល្លារថ្ងៃនេះគឺខ្ញុំចុះតម្លៃពិសេសជូនបងប្អូននៅសល់ត្រឹមតែ7ដុល្លារកន្លះជូនបងឯងចាខ្ញុំ clear stock ណាបងប្អូនណាចាអានេះគឺសម្រាប់ម៉ាស់នេះគឺវាជួយផ្ដល់ជាតិទឹកដល់ស្បែកមុខតម្លៃក៏ជូនបង7ដុល្លារកន្លះចាម៉ាស់នីលកាជាតិទឹកនេះចាអាចតម្លាក់លេខទូរស័ព្ទយកបានបងប្អូនចាអាចតម្លាក់លេខទូរស័ព្ទយកបានណា បងអើយអានេះវិញម៉ាស់គ្រីមខ្មៅតម្លៃគិតជូនបងត្រឹមតែ9ដុល្លារ18ចុះឲ្យសម9ដុល្លារបងប្អូនសម្រាប់អ្នកគាត់មុខចាអាចរយជាប់នេះហ្នឹងចាអំបត្តិអាចរយចាស្នាមឲ្យខ្មៅអាចរយជាប់អីគឺប្រើបានបិទបានណាចា9ដុល្លារជូនបងទេហើយសម្រាប់ម៉ាស់នេះបងប្អូនអានេះគឺវាមានពីរប្រភេទនៅក្នុងហ្នឹងណាបងបងចានេះវាមានពីរអញ្ចេះចាវាមានពីរចេះវាមានម៉ាស់គ្រីមខ្មៅជាមួយនឹងម៉ាស់ស្រូវអញ្ចឹងគឺអឺ តម្លៃរបស់គេចានេះក្នុងមួយប្រអប់នេះគឺមាន12ស្លឹកនៅក្នុងហ្នឹងចា brand របស់ Farm Stay បងប្អូនចាតម្លៃរបស់គេចាអឺ20ដុល្លារនេះខ្ញុំចុះជូនបងបងនៅសល់12ដុល្លារបងប្អូនចាបងបងអាចតម្លាក់លេខយកបានណា12ដុល្លារគាត់ជូនបងប្អូនទាំងអស់គ្នាចាសម្រាប់ម៉ាស់យើងមានពីរប្រភេទនៅក្នុងហ្នឹងមានម៉ាស់ម៉ាស់គ្រីមខ្មៅជាមួយនឹងម៉ាស់ស្រូវមានសម្រាប់ធ្វើឲ្យនិយាយទៅពីរហ្នឹងគឺដូចគ្នាគឺវាប្រើបានរបៀបអឺអាម៉ាស់គ្រីមខ្មៅនេះសម្រាប់សម្បត្តិបំបត្តិអាចរួចជាំចាជាមួយនឹងអឺចាស្នាមអត់ខ្មៅហ្នឹងអានេះសម្រាប់ធ្វើឲ្យសនិយាយទៅវាភិកច្រើនគឺក្រៅពីណាមុខមុនគឺបិទបានបងប្អូនចាសម្រាប់ធ្វើឲ្យសមបែករួចជាំចាស្នាមអត់ខ្មៅហ្នឹងគឺវាជាបានទាំងអស់ហ្នឹងបងប្អូនណាតាហើយអានេះវិញរត់តពិសេសទៀតចាអានេះវិញគឺមានរហូតទៅដល់5ប្រភេទនៅក្នុងមួយប្រអប់នេះចាបងប្អូនចាមាន12ស្លឹកនៅក្នុងមួយប្រអប់នេះបងប្អូនណាចាអញ្ចឹងសម្រាប់បងប្អូនអ្នកដែលគាត់យកបងប្អូនណាចាអ្នកដែលគាត់យកជាមួយនឹងអឺអីនេះនេះមាន15ស្លឹកអានេះមាន15ស្លឹកនៅក្នុងហ្នឹងបងប្អូនចាអូអានេះមាន15ស្លឹកហ៎បងបងចានេះមានរហូតដល់15ស្លឹកមកប្រអប់នេះចាត្រូវឯងមកមុខ5ស្លឹកបងបងអានេះតម្លៃរបស់គេ18នេះខ្ញុំចុះជូនបងតម្លៃពិសេសនៅសល់12ដុល្លារបងប្អូនណាចាអូខ្ញុំនិយាយមែនពិសេសខ្លាំងណាស់មានទាំងអស់នៅក្នុងនោះបងប្អូនមានសម្រាប់អសមានសម្រាប់អាមុនមានសម្រាប់អអឺចាផ្ដល់សំណើមមានសម្រាប់ collagen ចាំបែរដូចជាន់ធ្វើមុខសចាំបងបងបិទឆ្លាស់នេះទៅរាល់ថ្ងៃទៅបងបងចាតម្លៃគិតជូនបងត្រឹមតែចា12ដុល្លារជូនបងឯងចាគិតជូនបងតម្លៃពិសេសតែម្ដងណាតា OK ចាំបងបងចង់បានជាមួយនឹង promotion មួយណាគឺបងអាចធ្វើការទម្លាក់លេខទូរស័ព្ទយកបានបងប្អូនណាចាបងអើយខ្ញុំចូលដល់ជាមួយខ្ញុំអូខ្ញុំសូមដាក់ promotion ជាមួយនឹងស្នាមនោះថ្មិញសិនបងអានេះខ្ញុំនៅសល់តែមួយមួយអីទេនេះចាអានេះស្នាមនោះឃើញកម្ូនខ្មុំណាចាបោះដូចជាបោះជប៉ុនអាហ្នឹងចាអឺតម្លៃរបស់គេចា6ដុល្លារតែថ្ងៃនេះខ្ញុំចុះ50ភាគខ្ញុំចុះអឺច្រើនបងប្អូនចាខ្ញុំចុះបដិសាខ្ញុំ clear stock ព្រោះវានៅសល់តែប៉ុន្មាននេះចាប្រហែលទីពីណាមិនមែនប្រអប់ទេណាចាចឹងក៏ជួយបងតែ2ដុល្លារចាប្រើបានយូរខែបងចាថ្នាំដុសធ្មេញកម្ូនខ្មុកម្ូនខ្មុំចាគឺសម្រាប់ធ្វើធ្មេញសបាក់ក្លិនមាត់ចាជាបាធ្មេញអាឡែស៊ីអារបៀបប៉ះឈាមប៉ះឈាមអីហ្នឹងចាគឺវាជួយព្យាបាលបងប្អូនចាអញ្ចឹង2ដុល្លារជូនបងទេ ហើយសម្រាប់អានេះវិញចា9 98ចា98នេះគឺយើងមាន3ប្រភេទយើងមានអាពណ៌សពណ៌សហ្នឹងគឺអឺសម្រាប់ធ្វើឲ្យធ្មេញសចាហើយអាពណ៌ទឹកប៊ិចនេះគឺសម្រាប់ឲ្យគាត់ធ្មេញឈាមហើយធ្មេញអារ៉ាស៊ីប៉ះឈាមប៉ះឈាមចាហើយអាពណ៌ក្រហមនេះគឺសម្រាប់អឺអ្នកគាត់ធ្មេញលឿងដោយសារញ៉ាំកាហ្វេជក់ប្រៃណាអញ្ចឹង3ប្រភេទហ្នឹងបើសិនជាសួរថាវាជួយធ្វើឲ្យធ្មេញសអត់គឺវាជួយធ្វើឲ្យធ្មេញសទាំង3គ្រាន់តែថាបើសិនជាបងមានបញ្ហាទាំងអស់ហ្នឹងដូចជាចង់បានធ្មេញរបៀបអឺចង់សុំតោបងប្អូនអាទាំងអស់ហ្នឹងគឺវាជួយបំបត្តិក្លិនមាត់ទាំង3ហ្នឹងគ្រាន់ថាបើសិនជាយើងមានក្លិនមាត់ហើយយើងមានបញ្ហាធ្មេញលឿងធ្មេញអីគឺយើងយកទៅតាមប្រភេទហ្នឹងទៅចង់និយាយអញ្ចឹងណាតែបើសិនជាគេគេគ្រាន់តែធំក្លិនមាត់ហើយធ្មេញគេសធម្មតាទេទេចឹងគឺគេយកអាពណ៌សហ្នឹងទៅចង់និយាយចឹងមកបងចាអញ្ចឹងគឺយើងមានតាមប្រភេទចឹងចាចង់បងយកដូចជាអានេះចឹងតម្លៃរបស់គេ6ដុល្លារខ្ញុំចុះ50%នៅសល់ត្រឹមតែ3ដុល្លារបងចាថ្នាំថ្មី98នេះចាខ្ញុំនៅសល់តែប្រហែលទី2បងមកអាចតម្លាក់លេខយកបានណាតោះសល់ខ្ញុំតទៅមុខទៀតបងប្អូនចាបងបងចង់បានជាមួយនឹង foam លាងមុខ Corona ខ្ញុំមកថ្ងៃខ្ញុំប្រើ foam Corona បងប្អូនចាតម្លៃរបស់គេ10ប៉ាំងថ្ងៃនេះខ្ញុំចុះ50%ដល់37ដុល្លារកន្លះជូនបងនេះនេះណាចាតម្លៃរបស់គេគឺ50%ចានៅ37ដុល្លារកន្លះចំណុះរបស់គេ120 ml បងប្អូនចាប្រើបានយូរខែចាមួយខែជាង2ខែ2ខែជាងហ៎បងចាល្អប្រើខ្លាំងបងពពុះច្រើនលាងជំរះមុខស្អាតបានល្អហើយជួយធ្វើឲ្យមុខសមបែររួចជាប់ចាតោះអឺចូលដល់ជាមួយនឹង foam SHO វិញចា foam SHO គឺសម្រាប់ធ្វើមុខសមមកបែររៀបចំដូចគ្នាតម្លៃ15ចុះឲ្យនៅសល់10ដុល្លារណាចាចំណុះធំធំប្រើបានយូរនៅនេះចឹងចំណង150 ml ហ៎បងចាចង់ប្រើចំណេញបានយូរហើយបោះកាឡេសុតណាចាបោះកាឡេសុតបងប្អូនចាហើយខ្ញុំក៏មានជាប្រភេទអឺអឺចា brand របស់អឺចា Farm Stay ដែរបងចាដូចខ្ជុងនេះចឹងគឺវាសម្រាប់ធ្វើមុខសដូចគ្នាបងប្អូនចាជួយធ្វើឲ្យសចាអឺបាក់រួចជាំចាតម្លៃរបស់គេចាអានេះគឺអឺ15ថ្ងៃនេះខ្ញុំចុះតម្លៃពិសេសចា50%ទាំងអស់នៅសល់7ដុល្លារកន្លះតោះថ្ងៃនេះដាក់50%ឲ្យហ្មងបងប្អូនណាតោះចាហើយសម្រាប់ប្រទាទឹកកពើនេះគឺសម្រាប់នៅគាត់មុខអឺមុនហើយនិងមុខរោលបងអាចលាងជាមួយនឹងប្រទាទឹកកពើនេះបានណាចា15ចុះ50%នៅសល់ត្រឹមតែចា7ដុល្លារកន្លះឲ្យបងប្អូនចាបងអើយយិនសិនសម្រាប់អ្នកគាត់មុខស្ដើងហើយសរសៃក្រហមណាចាសម្រាប់អ្នកមុខស្ដើងសរសៃក្រហមមកប្រើយិនសិនចាតម្លៃក៏ជិះមក7ដុល្លារកន្លះដូចគ្នាចា collagen គឺសម្រាប់អ្នកមុខមុនចាអ្នកមុខមុនណាបងប្អូនអាចប្រើលាងជាមួយនឹង foam collagen នេះបានចា brand farm stay មួយគ្នាបងចាគាត់ជិះមក7ដុល្លារកន្លះដូចគ្នាចាបងមន់នេះគឺសម្រាប់ធ្វើឲ្យសហើយនឹងបតឹងស្បែកមុខចាបំបត្តិមុខយាជ្រួញធ្លាក់ចាតម្លៃគាត់ជិះមក7ដុល្លារកន្លះដូចគ្នាបងពួកនេះចំណុះធំធំមកប្រើបានដល់2ខែ2ខែជាងទៅ3ខែអីបងប្អូន3 4ខែអីនេះខ្ញុំឲ្យមើលចំណុះធំប្រែរបស់ farm stay នេះខ្ញុំប្រើបានយូរចានេះចាប្រើបានឡើងចូល3ខែជាង4ខែអីចាចាំតម្លៃគាត់ជុំមកត្រឹមតែចា7ដុល្លារកន្លះឲ្យបងអាចតម្លាក់លេខយកបានណាតោះចាបងអាចតម្លាក់លេខយកបានបងបងចង់បានជាមួយនឹង foam ទីទួយនេះខ្ញុំមានដូចគ្នាខ្ញុំគាត់តម្លៃតែ5ដុល្លារនេះខ្ញុំគាត់50%ជូនហ្មងចាចង់បានអាខ្សែអាចចំណុះទូចទូចអីចាចង់សាប្រើសិនអីយកអាតិចចំណុះតិចទូចនេះបានចាតម្លៃគាត់ចំមក5ដុល្លារនេះចាយើងមាន4ប្រភេទនេះចាផ្លែបឺចាផ្លែបឺបងប្អូនចាអឺអាវ៉ូកាដូចាគឺតម្លៃគាត់ជុំមកត្រឹមតែចា5ដុល្លារសម្រាប់ធ្វើមុខសចាហើយនេះវិញគឺសម្រាប់ធ្វើមុខសដូចគ្នាបែរដូចជាប់ពីពូនហ្នឹងពីច្រើនគឺសម្រាប់ធ្វើឲ្យសចាសម្រាប់ធ្វើឲ្យសបែរដូចជាប់ចាហើយនេះវិញគឺសម្រាប់ធ្វើមុខសដូចគ្នាចាអាចតម្លាក់លេខយកបានណាតោះគឺខ្ញុំគាត់ចូលមកមកតម្លៃពិសេសខ្លាំងបងប្អូនចាចាំបងបងចង់បាននៅគេទីគឺធ្វើការ comment នៅក្នុងការ live នេះបានណាមានអ្នកចង់បានទឹកអប់អត់បងប្អូនចាមានអ្នកចង់បានទឹកអប់អាចធ្វើការ comment បានណាបងបងចាយើងមានទឹកអប់ចាយើងមានទឹកអប់ច្រើនប្រភេទបងប្អូនចានេះចាឈុកសបងប្អូនចាបងបងមក tester ចានេះ tester ឃើញអស់ឡើងកន្លះដបជាងឈុកសនេះគឺក៏អូបក្លិនចេញមកក៏អូបបែបអឺចាបែបអឺរបៀបស្រាលស្រទន់ចាបែកផ្កាជាមួយនឹងម្សៅចាបងប្អូនណាចាអឺតម្លៃរបស់គេចាអានេះ ចុះ18ចុះហើយនៅសល់ត្រឹមតែ10ដុល្លារបងចាឈូកសបងយកដាក់ឈូកសកូដលេខ3ណាខ្ញុំដាក់តាមលេខកូដហ្មងទៅដើម្បីស្រួលហៅបងប្អូនចាស្រួលចំណាំចាស្រួលបងប្អូនតម្លាក់លេខយកអីក៏ចំណាំដែរចាអញ្ចឹងដូចឈូកសនេះអញ្ចឹងកូដលេខ3ចាក្លិនគឺចេញមកបែបស្រាលស្រទន់ចាហើយអឺចាលាយជាមួយនឹងផ្កាជាមួយនឹងម្សៅបងអាចទម្លាក់លេខទូរស័ព្ទយកបានណាបងប្អូនចាបងអាចទម្លាក់លេខទូរស័ព្ទយកបានណាតោះចាចឹងគឺខ្ញុំទុកមួយចាហើយបងសម្រាប់គូជីនេះអានេះខ្ញុំអានេះបងខ្ញុំបាញ់អស់ហើយនេះគឺបាត់ក្របបាត់ក្របឆឹងបងប្អូនចាយនេះឡើងកញ្ចាស់ហ្មងបាញ់អស់ឡើងយូរខែនេះចាខ្ញុំលើកមកដាក់ធ្វើ tester ហ្មងទៅចាគឺអឺអឺគូជីនេះក្លិនក្អូបណាបងប្អូនចាខ្ញុំចូលចិត្តបាញ់មែនតើចេញមកគឺក្លិនរបស់គេក្អូបបែបរបៀបអឺស្រទន់ចាបែបខ្ជូតចាចេញមកគឺអូខ្ញុំនិយាយមែនក្លិនក្អូបខ្លាំងណាស់បងប្អូនខ្ញុំនិយាយមែនណាអ្នកអត់តសាកអត់តដឹងទេចេញមកក្លិនបែបផ្អែមស្រទន់ចាឲ្យបាញ់បានគ្រប់កម្មវិធីអត់រើសឲ្យបងប្អូនចាក្លិនចេញមកគឺគួរឲ្យខ្នាញ់ហ្មងខ្ញុំនិយាយមែនគ្រូតមែនតើខ្ញុំនិយាយមែនក្លិនដូចក្អូបខ្ញុំបាញ់រាល់ថ្ងៃចាអញ្ចឹងតម្លៃរបស់គេគឺអឺអានេះគឺតម្លៃ15ដុល្លារនេះខ្ញុំចោះជូនបងពិសេសហ្មងណា50%សល់ត្រឹមតែ7ដុល្លារកន្លះឯង brand របស់កាឡូតាបងប្អូនអានេះខ្ញុំបញ្ជាក់មិនមែនជាទឹកអប់ copy ណាក្លិនវាគឺស្តៀងអឺគូជីចាក៏ប៉ុន្តែវាមិនមែនជា copy ទេណាវាគឺជា brand ចា original ចារបស់កាឡូតាបងប្អូនណាចារបស់កាឡូតាហើយអានេះចំណុះវា100 ml ចាតម្លៃវាគឺខ្ញុំគាត់ជូនបងតាម7ដុល្លារកន្លះហើយណាបងបងអាចតម្លាក់លេខយកបានតើអាចតម្លាក់លេខយកបានបងប្អូនចាតើខ្ញុំចូលដល់ជាមួយនឹងអានេះវិញគឺ channel បងប្អូន channel ពណ៌ស្វាយនេះគឺអូយក្លិនក្រអូបចេញមកគឺបែប sexy high so កលីចា high so កលីរងមុំរងក្បាលបដ ாய் ចាដូចខ្ញុំអញ្ចឹងខ្ញុំជួយចិត្តណាចាក្លិនហ្នឹងគឺរបៀប3ក្លិនហ្នឹងគឺខ្ញុំបាញ់ឆ្លាស់គ្នាហ្មងបងប្អូនដូចអានេះអញ្ចឹងបើសិនជាខ្ញុំទៅកម្មវិធីទៅអីអញ្ចឹងរបៀបទៅញ៉ាំអីរបៀបក្លឹបរបៀបអារបៀបយើងទៅញ៉ាំរបៀបផាប់របៀបអីរបៀបរំរែរបៀបអីចឹងណាខ្ញុំបាញ់អានេះចាតែបើសិនជាខ្ញុំទៅធ្វើការធម្មតាអីចាគឺខ្ញុំបាញ់ជាមួយនឹងអាចាអាឈូកសឬមួយក៏អាគូជីនោះបងប្អូនចាតែបើសិនជាអានេះគឺខ្ញុំបាញ់ខ្ញុំទៅដើរលេងខ្ញុំអីខ្ញុំបាញ់ពីច្រើន channel នេះចាតម្លៃរបស់គេគឺអឺចា18នេះខ្ញុំចុះ50%នៅសល់7ដុល្លារកន្លះដូចគ្នាណា18ខ្ញុំចុះ50%នៅសល់7ដុល្លារកន្លះដូចគ្នាបងប្អូនចាគឺអាចធ្វើការតម្លាក់លេខយកបានណាបងប្អូនចាគឺអាចធ្វើការតម្លាក់លេខទូរស័ព្ទយកបានណាតោះ OK ខ្ញុំតទៅមុខទីបងបងចាហើយទឹកអប់បរោះក៏ខ្ញុំមានដែរណានេះបងខ្ញុំមានទឹកអប់នារីមួយទៀតក្លិននេះគឺបែបរៀង sexy ដូចគ្នាបងចាក្លិននេះគឺបែបរៀង sexy ដូចគ្នាតែអានេះគឺចំណុះទូចទេចំណុះ25 ml តម្លៃគឺខ្ញុំគិតជួយបងត្រឹមតែចាអឺអានេះតម្លៃរបស់គេចា18ដូចគ្នាតែឥឡូវខ្ញុំគិតជួយបងតែ5ដុល្លារចាចំណុះ25 ml ក្លិនចេញមកគឺបែប sexy បងប្អូនចាគឺគិតជូនបងពិសេសហ្មងណាចាសម្រាប់អាចចំណុះទូចចាហើយទាំងអស់បងប្អូនផងខ្ញុំមានទេណានេះអាចចំណុះទូច25 ml នេះតម្លៃខ្ញុំក៏ជូនតែ5ដុល្លារឯងបងចា5ដុល្លារជូនបងចាក្លិនចេញមកគឺក៏អូបែបប្រុសស្អាតហ្មងខ្ញុំនិយាយមែននេះចាក្លិនពីរនេះគឺស្តៀង Blue Channel បងប្អូនចាយកមួយណាក៏បានដែរយកមួយណាក៏បានដែរចាបើសិនជាចង់បានបែបរៀងផាបងយកអាចាយកអានេះបងប្អូនចាកូដលេខ7នេះចាគឺអឺគឺគាត់ជួយមកតម្លៃធម្មតាចា10ដុល្លារបងប្អូនចាកូដលេខ7 10ដុល្លារអានេះខ្ញុំគាត់ជួយបង7ដុល្លារកន្លះចាអញ្ចឹងកូដលេខ7កូដលេខ6អានេះកូដលេខ6អានេះកូដលេខ7ចាអាចតម្លាក់លេខយកបានណាតោះបងប្អូនទាំងអស់គ្នាចាចង់បានអីទេធ្វើការ comment ណាបងបងចាចង់បានអីគេទេបងបងធ្វើការ comment ចាចឹងខ្ញុំសូមបិទការ live ឥឡូវណាបងប្អូនចាចង់បានធ្វើការ comment នេះមកសក់ខ្ញុំមករយៈមុនរៀងខូចដោយសារលេងពណ៌សក់ច្រើនណាចាលេងពណ៌សក់ខ្ញុំអត់សក់ទៀតតែឥឡូវនេះគ្រាន់បើវិញព្រោះខ្ញុំក៏អាព្យាបាលសក់បងប្អូនចានេះនេះក៏អានេះចាអញ្ចឹងវាកំពុងតែព្យាបាលត្រឡប់ដូចដើមវិញ OK ចឹងខ្ញុំសូមជំរាបលាបងប្អូនត្រឹមតែប៉ុណ្្នឹងឯណាជួបគ្នាមួយខ្ញុំនៅអាទិត្យក្រោយចាជំរាបលាបងប្អូន។